sông cứ hướng chiến bát nhạc mây khiến xa mơ kỳ cầm bên nia sông cứ hướng bóng ra ca bia cầm phù thiên mà đừng đọc nia tiên bia sân dễ hay cám vị thí xong lên xong cua chiết say tám rồi dạ vị trụ xong bọc mắm FM rồi pram mê cả hợp khnông mùi thằng ngày phi lược tì mùi chắp phi mong mùi rô xìl đol mong phi rô xìl lược tì phi chắp phi mong pram mùi đol mong pram phi dốc nâng say tám rồi dạ vị trụ mô hà nơ cô FM cao sắp bấy cho pram mê cả hợp châm nuôn phi lược tì mùi chắp phi mong pram phi đol mong pram bay prật nâng lược tì phi chắp bị mong pram đo mong pram môi lưng nhất chia riêng rồi thằng ngày nâng say tam rồi dạ vịt chu tầng khiu FM cao sấp pram bay chuột chật sấp pram khát bắt đồng bồng say chia riêng rồi thằng ngày chắp bị về liền mong pram đo mong pram môi lưng nhất đầy dương phu dương phu khó dương mai cao lang song tru chiến khai ra bao nhiêu đời trong đo âm la những chun ra chia đang bay cam chia chân nhìn khiếm sai nhà sum anh nhát cột rụp nâng chum điệp xuống đó luôn nhẹ nhàng nâng bóng bồn chân rùm chiết đại công phong tam đan đập cam vịt thi sum lên sừng cua chiết chiết tí mệt rầy chặt khay ní cứ thay pot đập bay cát khay ác sát ឆ្នាំមុំីឆោសៈពុទ្ធសករាជ2558ចាប់ដល់ត្រូវនៅថ្ងៃទី9ខែកក្កដាឆ្នាំ2014ចលនានាងនិងបងប្អូនជនរួមជាតិជាទីមេត្រីមុននៅលោកអ្នកនាងបានស្ដាប់នៅព័ត៌មានពិស្ដាពីកម្មវិធីសម្លេងសង្គ្រោះជាតិនាងខ្ញុំសូមជូននៅមេតិការព័ត៌មានជាមុនសិនកម្លាំងសមត្ថកិច្ចចម្រុះរបស់រដ្ឋាភិបាលឯកបកលោកហ៊ុនសែននិងក្រុមសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាបានប៉ះទង្គិចគ្នាខណៈក្រុមអ្នកតវ៉ាបានព្យាយាមដាក់សម្ពាធឲ្យមន្ត្រីអ្នកនាំពាក្យស្ថានទូតយួនទទួលស្គាល់ប្រវត្តិសាស្ត្រពិតថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិបានចុះទៅត្រួតពិនិត្យលើករណីលុបបឹងធម្មជាតិនៅសង្កាត់សំរោងខណ្ឌព្រែកភ្នៅរាជធានីភ្នំពេញពីសំណាក់ក្រុមហ៊ុនឡៃងីបទអត្ថាធិប្បាយនយោបាយនីតិស្វែងយល់អំពីច្បាប់ជារួមជាមួយនឹងប្រសាសន៍របស់ថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិដែលបានថ្លែងទៅកាន់បងប្អូនប្រជាពលរដ្ឋជាបន្តសូមអញ្ជើញលោកអ្នកនាងនិងបងប្អូនជនរួមជាតិតាមដានស្ដាប់នៅព័ត៌មានពិស្ដាកម្លាំងសមត្ថកិច្ចចម្រុះរបស់រដ្ឋាភិបាលឯកបកលោកហ៊ុនសែននិងក្រុមសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាបានប៉ះទង្គិចគ្នាខណៈក្រុមអ្នកតវ៉ាបានព្យាយាមដាក់សម្ពាធឲ្យមន្ត្រីអ្នកនាំពាក្យស្ថានទូតយួនទទួលស្គាល់ប្រវត្តិសាស្ត្រពិតសូមស្ដាប់សេចក្តីរាយការណ៍ព័ត៌មានពិស្ដាពីលោកសខាវតីកម្លាំងសមត្ថកិច្ចចម្រុះរបស់រដ្ឋាភិបាលឯកបកលោកហ៊ុនសែននិងក្រុមសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាបានប៉ះទង្គិចគ្នាមួយប្រាវនៅមុខស្ថានទូតយួនក្នុងរាជធានីភ្នំពេញបណ្ដាលឲ្យមនុស្ស3នាក់រងរបួសសងខាងនិងធ្វើឲ្យបាត់បង់ឧបករណ៍ផ្ទាល់ខ្លួនមួយចំនួនរបស់ក្រុមអ្នកតវ៉ាខណៈពួកគេបានព្យាយាមដាក់សម្ពាធឲ្យមន្ត្រីអ្នកនាំពាក្យរបស់ស្ថានទូតមួយនេះចេញមកសំទោសជាសាធារណៈចំពោះប្រជាពលរដ្ឋខ្មែរនឹងទទួលស្គាល់ប្រវត្តិសាស្ត្រពិតពីការបាត់បង់ទឹកដីកម្ពុជាក្រោមនៅព្រឹកថ្ងៃអង្គារទី8ខែកក្កដានេះការតវ៉ារបស់សហព័ន្ធនិស្សិតព្រះសង្ឃខ្មែរកម្ពុជាក្រោមនៅព្រឹកនេះបានធ្វើឡើងបន្ទាប់ពីលោកត្រឹងវ៉ាន់ថងអ្នកនាំពាក្យស្ថានទូតយួនប្រចាំនៅកម្ពុជាអះអាងតាមរយៈក្នុងបទសម្ភាសន៍មួយជាមួយនឹងវិទ្យុអាស៊ីសេរីកាលពីថ្ងៃទី6ខែមិថុនាថ្មីនេះថាទឹកដីកម្ពុជាក្រោមគឺជាកម្មសិទ្ធិរបស់យួនតាំងពីកាលកាលមកហើយនោះក្រុមអ្នកតវ៉ាបានថ្កល់ទោសចំពោះសមត្ថកិច្ចរដ្ឋាភិបាលកម្ពុជាដែលបានហែកសេចក្តីថ្លែងការណ៍របស់ក្រុមសហព័ន្ធនិស្សិតនិងហែកទង់ជាតិរបស់ប្រជាពលរដ្ឋខ្មែរកម្ពុជាក្រោមស្របពេលភាគីទាំងពីរបានរុញច្រានគ្នាក្នុងព្រឹត្តិការណ៍ដ៏តានតឹងនេះប្រដេជ្ជប្រគុណព្រានាមឡៃឡាត់អគ្គលេខានៃសមាគមខ្មែរកម្ពុជាក្រោមប្រចាំព្រះរាជាណាចក្រកម្ពុជាដែលបច្ចុប្បន្នគង់នៅវត្តសាមគ្គីរាំងសីព្រះអង្គបានមានសង្ឃដីកាថាការហែកទង់ជាតិខ្មែរកម្ពុជាក្រោមគឺជាការបង្ហាញយ៉ាងច្បាស់ថារដ្ឋាភិបាលមិនស្របច្បាប់កម្ពុជានិងមន្ត្រីស្ថានទូតយួនកំពុងតែភ័យខ្លាចការទាមទារនិងការតស៊ូមតិដោយសន្តិវិធីរបស់និស្សិតបញ្ញវន្តកម្ពុជាព្រះអង្គមានសង្ឃដីកាបន្តថាការហែកទង់ជាតិដែលជាស្លាកព្រលឹងរបស់ប្រជាពលរដ្ឋខ្មែរកម្ពុជាក្រោមអញ្ញាធររដ្ឋាភិបាលយួនចាត់ទុកថាខ្មែរកម្ពុជាក្រោមគឺជាសត្រូវរបស់ខ្លួននិងជាវៀងនុនសដើម្បីបង្ហាញពីអំពើទុច្ចរិតដែលគេបានប្លន់យកទឹកដីកម្ពុជាក្រោមកន្លងទៅលោកម៉ៅពិសេសប្រធានសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជា
bàn hai cà rìa riêng robot sự mặt tất cả rót tháp bìa ai cập bắc campuchia tha chi ai yong đặt thay robot prote yun khả năng rót tháp bìa lục hồn sen bàn bắc đại ai ni cùng yun bung rìa âm bầu kê yang anh thập tay đòi khâu chấp bắp khnông prote campuchia nu lục bàn to tha sự hạ ponisat panyvon campuchia tiêm tia ai mình trai nẹt nom pịa sự than tụ ni sòm tô đòi prochia prot khmer nâng tô tốt score nơi robot đã sạp bật hỏi tục ở cả ai sự than tụ yun prochăm nơi campuchia khnông rìa pel bay khai đam bay pi chà na nơi tô cầm hồn ni đại khả năng nu lục bờ miền tha prosen ba mươi trai sự than tụt yun mình bàn chloi top chiêu với chim miền nam mũi xã poni sát panyvon campuchia nâng bờ chiêu prot khmer krong thưa maha patakam đọt thùng mũi đam bay ở mình trai sự than tụt ní tổ tua score cả bật mình nâng yết sa nơi đầm nát ca típ robot xã poni sát panyvon campuchia trai châu chiêu thôi miền bản toa pi ca tiêm tiết đại san tệ vị thị ní số mình chạy phong đại thá tất đây campuchia krong trai ban yun khang thbong can cap bạch chabon ní xã poni sát panyvon campuchia ban bằng hai pi propo pravatasa mu chấm nôn đại bản chạy tha tất đây campuchia krong cứ chia tất đây nơi prote campuchia bạch chabon đã trai ban krup krong đòi anh nhà thổ yun nơi khnông chanam mui pon pramboroi sai sa prambun dùng tam kế hạ tầm po mu chấm nôn romian wikipedia history of south vietnam nâng kế hạ tầm po history plus vietnam world trong chanam mui pon pramboroi sai sa pram rohot đòi chanam mui pon pramboroi hoc sap ban bằng hai thá ban toa pi song kriem luộc lược tỷ pi bộ Việt Minh ban prokat bong kai rot komuni muoi nơi Hà Nội. Khnong chanam 1949, krom neak noyobai yun dal mun men komuni dak nom doy sdaich bau dai ban bong kai ratthaphibal che dai ku prochaeng nang Ho Chi Minh khana neu thngai ti 8 khai mina chanam 1949 barang ban leuk bontop sdaich bau dai thveu che pramuk rot dal che ajong robos khluon neu proteh Vietnam. Krom neak damnang rieh khana pak songkruoh chiet ban leuk lang tha montrei sthan tut yun procham neu Kampuchea trâu tụt tua score pravotasah pật prakot ratthaphibal thmai dak nom doy kanea pak songkruoh chiet ban banchea tha ratthaphibal nang phdol akas oy prachea porot khmae Kampuchea kraom thveu ka tova ompi ka bat bong tuk dai Kampuchea kraom doy sante vithi pru tha ko niyobai kanea pak songkruoh chiet chat tuk tha khmae lue khmae kandal nang khmae kraom keu chea khmae tae muoy khnyom sakhau tei thveu sekdai reaka pi ti krong Phnom Penh kanea pak songkruoh chiet songkruoh bom rau ca pia thân đặc nôm cana pa sông cua chiết ban cho tự trượt pinet lơ karane lộc băng thua mà chiết nơi sông cát sầm rong khăn prey pner ri thiên ni phnom penh pi sầm nặng crom hôn lai nghỉ sôm sáp sáp đầy ri ca podamien bản thám pi lốc petra thân đặc nôm cana pa sông cua chiết ban cho tự trượt pinet lơ karane lộc băng thua mà chiết nơi sông cát sầm rong khăn prey pner ri thiên ni phnom penh pi sầm nặng crom hôn lai nghỉ cà pi thanh ngay ti pram pi cả cả đà cần long tân đi ការចុះទៅត្រួតពិនិត្យនេះបន្ទាប់ពីថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិទទួលបានការស្នើសុំពីប្រជាពលរដ្ឋជាង300គ្រួសារដែលកំពុងជួបការលំបាកដោយមានការព្រួយបារម្ភអត់ទឹកធ្វើស្រែអ្នកតំណាងរាជជាប់ឆ្នោតរបស់គណៈបកសង្គ្រោះជាតិលោកហូវ៉ាន់លោករៀលខេមរិនរួមទាំងក្រុមការងាររាជធានីភ្នំពេញដែលបានចុះទៅត្រួតពិនិត្យបឹងធម្មជាតិដែលមានទំនាស់នោះបានចាត់ទុកថាបឹងធម្មជាតិគឺជាទ្រព្យសម្បត្តិសាធារណៈរបស់រដ្ឋដើម្បីបម្រើឲ្យប្រយោជន៍សាធារណៈបឹងធម្មជាតិមិនអាចក្លាយទៅជាកម្មសិទ្ធិរបស់អ្នកណាបានទេបើទោះបីជាក្រុមហ៊ុនឬក៏អ្នកនយោបាយក៏ដោយលើកលែងតែបឹងធម្មជាតិនោះលែងបម្រើផលប្រយោជន៍ឲ្យសាធារណៈតទៅទៀតយ៉ាងណាក៏ដោយតំណាងក្រុមហ៊ុនឡាយងីលោកឆាយសុកហួរបានមានប្រសាសន៍ថាការអភិវឌ្ឍរបស់ក្រុមហ៊ុនមានច្បាប់ត្រឹមត្រូវក្រុមហ៊ុនឡាយងីនៅក្នុងព្រះរាជអាណាចក្រកម្ពុជាមិនដែលទៅយកដីរៀងមួយម៉ែត្រមួយតាក់មួយអ៊ុនទេប៉ុន្តែតំណាងប្រជាពលរដ្ឋបានអះអាងថាដីបឹងក្នុងសង្កាត់សំរោងនេះគឺត្រូវបានអាជ្ញាធរមូលដ្ឋានបានខុបខិតគ្នាលក់ទៅឲ្យឈ្មួញលោកបានបន្តថាបឹងដែលក្រុមហ៊ុនឡាយងីកំពុងធ្វើការលុបនេះគឺធ្វើឲ្យប្រជាពលរដ្ឋអត់ទឹកធ្វើស្រែរាប់រយហិកតារួមទាំងបាត់បង់ផលនេសាទផងដែរលោកបានទទូចឲ្យរដ្ឋាភិបាលជួយអន្តរាគមន៍ដើម្បីប្រគល់បឹងធម្មជាតិនេះមកឲ្យប្រជាពលរដ្ឋវិញម៉ែបន្តោង 5,000 ម៉ែគឺសម្រាប់គ្រឿងចែកដាំក្នុងការរបរចិញ្ចឹមទៅនឹងមានសាររបស់ប្រជាពលរដ្ឋបន្តបន្តក្នុងការអភិវឌ្ឍនេះគឺថារដ្ឋក៏មានលិខិតបានខែពីរដ្ឋហើយបើសិនជានៃអាជ្ញាធរដែនដីបាទអត់មានគិតថារៀនយកឲ្យដឹកជួយមួយចំនួនទៅអភិវឌ្ឍប្រជាពលរដ្ឋទៅយុទ្ធនាការទឹកភ្លើងចែកដាំនឹងមានសារត្រូវក្នុងដងបាទបាទប៉ុណ្ណឹង
คณะปะสังกูจิตสมาคมจมพูกรุปไดกูวินิยกดำใบเถื่อไอประเทศกัมพูชีมีการดิจมรันปนตายคณะปะสังกูจิตมันบรรดาไอเนวินิยกต้นตัวจระนะเมื่อเถื่อตกบกมันนั่งเมื่อเลือกประชีพปลอดขมัดเจดัดขาดกู้รุมหลักฐานอนุกรดเลยหกสปรัมจอการปีค่ายมิถุนาชนะปีปอนปรำใบสไดปีกากำนดปฏิบังสำร้องสัตว์เนื้อขนมคมสำร้องสกปิญญลือขาดกันดาลได้ป้าจบอนนี่บานปะโดเตอร์เชียสังกัดสำร้องขั้นเปรย์พนุริธนีพนมเปิงជាទ្រព្យសម្បត្តិសាធារណៈរបស់រដ្ឋដោយទុកឲ្យប្រជាពលរដ្ឋប្រើប្រាស់និងអាស្រ័យផលលើបឹងនោះព័ត៌មានប្រចាំថ្ងៃដែលលោកអ្នកនាងបានតាមដានស្ដាប់អមញ្ញមិញនេះចប់តែប៉ុណ្ណេះចលនានាងនិងបងប្អូនជនរួមជាតិជាទីមេត្រីជាបន្តទៅទៀតនេះសូមអញ្ជើញលោកអ្នកនាងនិងបងប្អូនជនរួមជាតិតាមដានស្ដាប់នៅបទអត្ថាធិប្បាយនយោបាយក្រោមចំណងជើងថាល្បិចកលឈ្មោះទៅរកអំណាចប្រមូលផ្ដុំមានតាំងពី17ឆ្នាំមុនរដ្ឋប្រហារឆ្នាំ1997ដែលរៀបចំជូនដោយលោកមីសវណ្ណរាប្រធាននយោបាយឋានព័ត៌មាននិងប្រព័ន្ធផ្សព្វផ្សាយរបស់គណៈបក្សសង្គ្រោះជាតិដែលជាវគ្គទី4ដូចតទៅនៅក្នុងជំនួបរវាងលោក Thomas Hammerberg នឹងលោកហ៊ុនសែននៅបន្ទាយអង្គរៈទួលក្រសាំងលោកហ៊ុនសែនបានកោះហៅឧត្តមសេនីយ៍ហ៊ុនសំពេចប្រមាណជា25នាក់មកអង្គុយតម្រៀបគ្នានៅចំពោះមុខលោកហ៊ុនសែនបានលើកឡើងថាក្នុងចេតនាផ្ចាញ់លោកថូម៉ាស់ហាមាបឺកថាអនុសារណៈរបស់លោកបានសរសេរថាឈ្មោះឧត្តមសេនីយ៍អង្គុយនៅទីនេះត្រូវបានសម្លាប់ឬបាត់ខ្លួនប៉ុន្តែវាមិនមែនជាការពិតព្រោះពួកគេនៅមានជីវិតរស់នៅឡើយហើយកំពុងអង្គុយនៅចំពោះមុខឯកឧត្តមទៀតផងលោកថូម៉ាស់ហាមាបឺកបានឆ្លើយតបវិញថាឧត្តមសេនីយ៍កំពុងមានវត្តមានក្នុងកិច្ចប្រជុំជាមួយលោកហ៊ុនសែនមិនត្រូវបានសរសេរនៅក្នុងអនុសារណៈថាត្រូវបានសម្លាប់ឬបាត់ខ្លួននោះទេលោកហ៊ុនសែនបានធ្លាក់ទឹកមុខប្រកាសមិននឹកស្មានថាវត្តមានរបស់ឧត្តមសេនីយ៍ហ៊ុនសំពេចដែលកើតបានយកមកបង្ហាញនោះត្រូវមានឈ្មោះនៅក្នុងអនុសារណៈប៉ុន្តែឧបាយកលផ្ចាញ់របស់កើតត្រូវបានចោះចាញ់ដោយសុចរិតភាពនិងភាពយុត្តិធម៌លោកហ៊ុនសែនក៏បានបន្តចោទសួរលោក Thomas Hammerberg ថាអំពីមូលហេតុដែលលោក Thomas Hammerberg លៀបពួរការប្រយុទ្ធប្រដាប់អាវុធថ្ងៃ5 6កក្កដាឆ្នាំ1997ជារដ្ឋប្រហារបង្ហូរឈាមយោធាលោកហ៊ុនសែនបានលើកបង្ហាញនៅទិហេតុការថាព្រឹត្តិការណ៍នោះមិនមែនជារដ្ឋប្រហារនោះទេពីព្រោះហ៊ុនសំពេចមិនត្រូវបានបណ្ដេញចេញពីរដ្ឋាភិបាលចម្រុះឡើយហើយថាព្រឹត្តិការណ៍ផ្ទុះអាវុធនោះជាការទប់ទល់កម្លាំងខ្មែរក្រហមនិងកម្លាំងអាណាធិបតេយ្យហូចូលទីក្រុងភ្នំពេញតែប៉ុណ្ណោះប៉ុន្តែការឆ្លើយតបរបស់អ្នកតំណាងពិសេសរបស់លោកអគ្គលេខាធិការអង្គការសហប្រជាជាតិលោក Thomas Hammerberg បានឆ្លើយតបវិញថានិយមន័យពាក្យរដ្ឋប្រហារសំដៅការដោះដូរសមាជិកនៅក្នុងរដ្ឋាភិបាលដោយមានអនុវត្តតាមនីតិវិធីវិធីរដ្ឋធម្មនុញ្ញក្នុងករណីនោះសម្ដេចក្រុមព្រះនរោត្តមរណរដ្ឋត្រូវបានបណ្ដេញចេញពីមុខតំណែងជានាយករដ្ឋមន្ត្រីទី1ហើយការផ្លាស់ប្ដូរមុខតំណែងនាយករដ្ឋមន្ត្រីត្រូវបានគេធ្វើនៅក្រោយការប្រយុទ្ធកម្លាំងប្រដាប់អាវុធប៉ុណ្ណោះការឆ្លើយបំភ្លឺរបស់លោកតំណាងពិសេសរូបនេះធ្វើឲ្យលោកហ៊ុនសែនពុំអាចតបតបាននៅថ្ងៃទី13ខែឧសភាឆ្នាំ1998ការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកផ្នែកសិទ្ធិមនុស្សនៅកម្ពុជាបានបញ្ជូនអនុសារណៈទី2ស្ដីពីការសម្លាប់ក្រៅច្បាប់ការធ្វើទារុណកម្មនិងការបាត់ខ្លួនទៅឲ្យលោកហ៊ុនសែនជាថ្មីទៀតអនុសារណៈលើកទី2នេះបានរៀបរាប់អំពីករណីសម្លាប់និងឃាតកម្មចំនួន26ករណីដែលមានមនុស្ស49នាក់ត្រូវបានសម្លាប់និង20នាក់ផ្សេងទៀតត្រូវបានបាញ់ឲ្យរបួសព្រមទាំងករណីបាត់ខ្លួនចំនួន6នាក់ពាក់ព័ន្ធនឹងមនុស្ស7នាក់អនុសារណៈបានលើកបង្ហាញថាមនុស្សដែលត្រូវបានគេសម្លាប់និងធ្វើឃាតទាំងនោះជាសមាជិកនៃគណៈបក្សហ្វុនសំពេចហើយករណីទាំងនេះមិនបានកើតឡើងនៅក្នុងបរិបទប្រយុទ្ធគ្នាទេក្នុងចំណោមជនរងគ្រោះទាំង49នាក់នោះ28នាក់ជាមន្ត្រីនគរបាលកងរាជអាវុធហត្ថនិងយោធាដែលមាននានាការឬធ្លាប់មាននានាការពីមុនជាមួយគណៈបក្សហ្វុនសំពេចប៉ុន្តែនៅក្រៅរដ្ឋប្រហារត្រូវបង្ខំចិត្តចោះចោលជាមួយគណៈបក្សប្រជាជនកម្ពុជាដើម្បីកិច្ចវេះពីការតាមចាប់ខ្លួននិងការសម្លាប់ក្នុងចំណោមជនរងគ្រោះទាំង28នាក់មាន14នាក់ជាមន្ត្រីនគរបាលកងរាជអាវុធហត្ថនិងយោធាដែលបានចូលរួមប្រយុទ្ធនៅខែកក្កដាឆ្នាំ1997ប្រឆាំងនឹងកម្លាំងគណបកប្រជាជនកម្ពុជានៅបន្ទាយអង្គរៈសម្ដេចក្រុមព្រះនៅតាំងក្រសាំងនិងនៅទីតាំងមួយចំនួនផ្សេងទៀតជនរងគ្រោះទាំង28នាក់នោះជានាយទាហានជើងចាស់នៅក្នុងចលនាតស៊ូរាជានិយមហើយកាន់កាប់តួនាទីសំខាន់នៅក្នុងផ្នែកសន្តិសុខក្នុងរដ្ឋាភិបាលចម្រុះហ្វុនសំពេចនិងគណៈបកប្រជាជនកម្ពុជា
រាជណាសម្ព័ន្ធចាត់តាំងយោធានិងកម្លាំងយោធារបស់ហ៊ុនសំពេចនិងរណសិរ្សជាតិរំដោះប្រជាប្រដ្ឋខ្មែរត្រូវបានបាត់បង់នាឱកាសនោះការិយាល័យសិទ្ធិមនុស្សអង្គការសហប្រជាជាតិបានរកឃើញភស្តុតាងអំពីការកំណត់មុខសញ្ញាមានលក្ខណៈជាប្រព័ន្ធទៅលើមន្ត្រីជាន់ខ្ពស់មួយចំនួននិងសហការីនិងថ្នាក់ក្រោមសំខាន់ៗរបស់គេដែលជាអតីតចលនាតស៊ូទ័ពប្រៃមូលនិកាចលនារំដោះជាតិកម្ពុជាមូលនិកាជាចលនាមួយនៃក្រុមចលនាតស៊ូសំខាន់ទាំង3ដែលស្មោះត្រង់នឹងសម្ដេចក្រមព្រះនរោត្តមសីហនុដែលបានបង្កើតជាកម្លាំងទ័ពជាតិសីហនុនិយមដែលក្រោយមកបានប្តូរឈ្មោះមកជាកងទ័ពជាតិដើម្បីឯករាជ្យកម្ពុជាហៅកាត់ថាអង្គីដែលជាស្លាបយោធារបស់ចលនាហ្វុនសំពេចត្រូវបានបង្កើតឡើងនៅក្រោយឆ្នាំ1979នៅក្រោយការបោះឆ្នោតឆ្នាំ1993និងនៅក្រោយការច្របាច់បញ្ចូលគ្នានៃកម្លាំងប្រដាប់អាវុធរបស់ចលនាហ្វុនសំពេចនិងរណសិរ្សជាតិរំដោះប្រជាប្រដ្ឋខ្មែរដឹកនាំដោយលោកតាសុនសាននិងសក់សុទ្ធសខនចលនាមូលនិកាបានបង្កើតជាសមាជិកយោធាដ៏សកម្មមួយរបស់កម្លាំងយោធាមាននាមការជាមួយហ្វុនសំពេចក្នុងក្របខ័ណ្ឌកងយុទ្ធពលខេមរភូមិន្ទតែមួយឧត្តមសេនីយ៍ហ៊ូសុកឧត្តមសេនីយ៍ចៅសម្បត្តិលីសៃហុងគ្រួចយឿមជារទ្ធីឈុតម៉ែនប៊ុនថនវីរៈសេនីយ៍ឯកហៅសម្បត្តិវីរៈសេនីយ៍ឯកថ្លាងច័ន្ទសវណ្ណរិទ្ធវិជ្ជាបណ្ឌិតសេងគឹមលីជានាយទាហានជើងចាស់នៃចលនាតស៊ូខាងលើនេះត្រូវបានគេបាញ់សម្លាប់យ៉ាងអយុត្តិធម៌និងខូខៅនៅក្នុងថ្ងៃរដ្ឋប្រហារបង្ហូរឈាមគ្នានាពេលនោះការឡាយសិទ្ធិមនុស្សអង្គការសហប្រជាជាតិបានរកឃើញថាក្រុមមួយដែលត្រូវបានគេកំណត់ជាមុខសញ្ញាសំខាន់បំផុតក្នុងការតាមសម្លាប់និងចាប់ខ្លួននោះគឺក្រុមរបស់ឧត្តមសេនីយ៍ត្រីចៅសម្បត្តិជានាយទាហានជាន់ខ្ពស់នៃកងទ័ពជាតិសេហនុនិយមហៅកាត់ថាអង្គីនៅក្រោយការធ្វើសមរកម្មឆ្នាំ1993ត្រូវបានតែងតាំងជាអនុប្រធាននាយកដ្ឋានស៊ើបការក្រសួងការបរទេសគុយ101ដែលមានឧត្តមសេនីយ៍មលរឿពីគណៈបកប្រជាជនកម្ពុជាជាប្រធានប៉ុន្តែលោកបានស្លាប់បាត់បង់ជីវិតទៅហើយនាពេលនេះឧត្តមសេនីយ៍ចៅសម្បត្តិនិងសហការីស្និទ្ធបំផុតរបស់គាត់ត្រូវបានចាប់ខ្លួនបន្ទាប់មកត្រូវបានសម្លាប់ចោលនៅក្នុងនោះមានមនុស្សស្និទ្ធនិងគាត់ចំនួន8នាក់ទៀតត្រូវបានគេសម្លាប់ផងដែរការលុបបំបាត់ជាលក្ខណៈប្រព័ន្ធចំពោះមន្ត្រីយោធាជាន់ខ្ពស់ហ្វុនសំពេចមួយចំនួនត្រូវបានអះអាងដោយប្រភពព័ត៌មានដែលប្រមូលបានដោយការិយាល័យសិទ្ធិមនុស្សអង្គការសហប្រជាជាតិប្រចាំនៅកម្ពុជាការិយាល័យនេះបានបង្ហាញរកឃើញថាមន្ត្រីយោធាស្មោះត្រង់នឹងសម្ដេចក្រមព្រះនរោត្តមរណរិទ្ធជាសហនាយករដ្ឋមន្ត្រីទី1ពី15នាក់ទៅ22នាក់ដែលត្រូវបានគេចោទថាជាមេក្រុមនាំខូចត្រូវបានដឹកយកទៅសម្លាប់ចោលនៅជ្រោះពេជ្រនិលខេត្តកំពង់ស្ពឺនៅចន្លោះថ្ងៃទី9និងថ្ងៃទី11ខែកក្កដាឆ្នាំ1997លោកហ៊ុនសែនបានប្រើប្រាស់យុទ្ធសាស្ត្រទិញទឹកចិត្តឧត្តមសេនីយ៍ហ្វុនសំពេចមួយចំនួននៅមុនការបោះឆ្នោតឆ្នាំ1993ដើម្បីប្រើប្រាស់ពួកគេវាប្រហារទៅលើសម្ដេចក្រមព្រះនិងហ្វុនសំពេចនៅក្នុងពេលយុទ្ធនាការបោះឆ្នោតមានឧត្តមសេនីយ៍យោធាជាន់ខ្ពស់មួយចំនួនទៀតត្រូវបានគេរាយការណ៍មកថាបានត្រូវទិញទឹកចិត្តនៅមុនព្រឹត្តិការណ៍រដ្ឋប្រហារក្នុងនោះត្រូវបានចោទថាមានឧត្តមសេនីយ៍ឯកតំសម្បុលទីប្រឹក្សាយោធារបស់សម្ដេចក្រមព្រះនរោត្តមរណរិទ្ធលោកខួឈៀអតីតមេបញ្ជាការកងពលលេខ9និងក្រោយមកជាមេបញ្ជាការយុទ្ធភូមិភាគទី5ប្រចាំទិសពាយ័ព្យនៃខេត្តបាត់ដំបងលោកសេរីកុសលក៏ត្រូវបានគេដឹងថាជាចារកម្មរបស់លោកហ៊ុនសែនដែលត្រូវបានចាត់បញ្ជូនទៅជំរំតាមជាដែនដើម្បីស៊ើបយកការហើយនៅមុនថ្ងៃ5-6កក្កដាលោកសេរីកុសលបានយកឧទ្ធម្ភាគចៈចំនួន6គ្រឿងរបស់សម្ដេចក្រមព្រះទៅរក្សាទុកនៅកងពលលេខ9នៅស្រុកថ្មពួកខេត្តបន្ទាយមានជ័យដែលឧទ្ធម្ភាគចៈទាំងនោះត្រៀមសម្រាប់ជំលះមេទ័ពហ្វុនសំពេចក្នុងករណីរត់ភៀសខ្លួននៅពេលបាក់ទ័ពប៉ុន្តែបច្ចុប្បន្នលោកសេរីកុសលត្រូវបានចោះចោលជាគណៈបកប្រជាជនកម្ពុជាទៅហើយត្រូវបានដំឡើងនាយឧត្តមសេនីយ៍ផ្កាយ4និងមានឋានៈជាក្រុមការងារគណៈបកប្រជាជនកម្ពុជានៅខេត្តបន្ទាយមានជ័យផងដែរប៉ុន្តែលោកសេរីកុសលមិនបានបញ្ជូនឧត្តមភាគចៈទទួលតាមការណាត់ឡើយផ្ទុយទៅវិញលោកសេរីកុសលបានផ្ដល់ព័ត៌មានដល់លោកហ៊ុនសែនអំពីផែនការនេះលោកហ៊ុនសែនត្រូវបានគេដឹងថាបានបញ្ជាឲ្យឧត្តមភាគចៈរបស់វិរៈសនាធំកងទ័ពឆាត់យងណាញ់911911ក្រោមបញ្ជារបស់ឧត្តមសេនីយ៍ចាបភក្តីបន្លំខ្លួនធ្វើឧត្តមភាគចៈរបស់លោកសេរីកុសលខណៈដែលមេទ័ពហ្វុនសំពេចក្នុងនោះមានលោកញឹកប៊ុនឆៃលោកជារទ្ធីឈុតដែលជាអភិបាលក្រុងកែបលោកគ្រួចយឿមអនុរដ្ឋលេខាធិការក្រសួងការពារជាតិចៅសម្បត្តិអនុប្រធាននាយកដ្ឋានស៊ើបការលោកលីសៃហុងនាយអគ្គសេនាធិការរងឧត្តមសេនីយ៍ម៉ែនប៊ុនថនបានបាក់ទ័ពភៀសខ្លួន
ពីទីក្រុងភ្នំពេញនៅថ្ងៃទី6ខែកក្កដាសម្ដៅឆ្ពោះទៅស្ថានីយ៍រថភ្លើងនៅក្នុងខុំបាក់ដឹងស្រុកឧដុងខេត្តកំពង់ស្ពឺដើម្បីរងចាំការមកទទួលពីសំណាក់លោកសេរីកសលនៅពេលឃើញឧត្តមភិជាមកដល់ឧត្តមសេនីយ៍ទាំងនោះនឹងកូនតាហ៊ានបានចេញបង្ហាញខ្លួនខណៈនោះត្រូវបានឡោមព័ទ្ធដោយកម្លាំងទ័ពស្មើជើងរបស់វីរៈសេនីយ៍កងពលឆាត់យងលេខ911និងឧត្តមភិជានៅពីខាងលើឧត្តមសេនីយ៍ទាំងនោះត្រូវបានចាប់ខ្លួនទាំងរស់លើកលែងតែលោកញឹកប៊ុនឆៃតែម្នាក់ប៉ុណ្ណោះដែលអះអាងថាខ្លួនឯងបានរត់រួចផុតពីការតាមហុំព័ទ្ធរបស់ទ័ពលោកហ៊ុនសែនឧត្តមសេនីយ៍គ្រួចយឿមនិងលោកចៅសម្បត្តិត្រូវបានសម្លាប់នឹងកាប់ចោលនៅកន្លែងចាប់ខ្លួននៅ2ថ្ងៃក្រោយរីឯឧត្តមសេនីយ៍ផ្សេងទៀតត្រូវបាននាំយកទៅបញ្ជាការឋានយុទ្ធភូមិភាគទី3នៅខេត្តកំពង់ស្ពឺប៉ុន្តែក្រោយមកត្រូវបានរាយការណ៍ថាបានយកទៅសម្លាប់ចោលនៅជ្រោះពេជ្រនិលម្ដុំអាស្រមយាយម៉ៅនេះជាស្នាដៃដែលត្រូវបានគេចោទថាលោកសេរីកុសលបានក្បត់ការអះអាងរបស់មន្ត្រីជាន់ខ្ពស់យោធាហ្វុនសំពេចបានបង្ហាញថាជាការមួយដែលលោកហ៊ុនសែនបានបញ្ជាលោកសេរីកុសលចំណែកឧត្តមសេនីយ៍ទុំសម្បល់ដែលធ្លាប់បដិសេធថាលោកមិនបានពាក់ព័ន្ធផ្ដល់ព័ត៌មានយោធាសម្ងាត់ពីកម្លាំងទ័ពពិតមូលដ្ឋានឈរជើងនិងសម្ភារៈយោធារបស់ហ៊ុនសំពេចទៅឲ្យលោកហ៊ុនសែនយ៉ាងណាក៏ដោយក៏ត្រូវបានគេចោទថាតាមរយៈឧត្តមសេនីយ៍មលរឿបប្រធាននាយកដ្ឋានស៊ើបការណ៍គុយ101ដែលផ្ដល់លទ្ធភាពគ្រប់គ្រាន់ដល់លោកហ៊ុនសែនក្នុងការរៀបចំផែនការនិងយុទ្ធសាស្ត្រយោធាដើម្បីកំទេចមូលដ្ឋានឈរជើងរបស់កងទ័ពដែលស្មោះត្រង់នឹងសម្ដេចក្រមព្រះនរោត្តមរណរិទ្ធដោយច្បាស់ថាលោកទុំសម្បល់មិនមែនជាមនុស្សរបស់ហ៊ុនសំពេចសរុបមកវិញរដ្ឋប្រហារខែកក្កដាឆ្នាំ1997បានសម្លាប់នាយទាហានជើងចាស់នៃចលនាតស៊ូរាជានិយមហ៊ុនសំពេចនិងរណសិរ្សជាតិរំដោះប្រជាប្រដ្ឋខ្មែរជាង100នាក់ដែលជាទិសដៅចម្បងរបស់លោកហ៊ុនសែនក្នុងការធ្វើអព្យាក្រឹតតូបនីយកម្មលើកម្លាំងកងទ័ពទាំងស្រុងក្នុងការបញ្ជះនៅការគម្រាមកំហែងដល់កិច្ចខិតខំប្រឹងប្រែងរបស់កើតក្នុងការដណ្ដើមនិងប្រមូលផ្ដុំអំណាចរយៈពេលយូរអង្វែងទៅមុខទៀតបើសិនជាលោកហ៊ុនសែនមិនកម្ចាត់ចោលរចនាសម្ព័ន្ធចាត់តាំងយោធាហ៊ុនសំពេចនិងយោធារបស់រណសិរ្សជាតិរំដោះប្រជាប្រដ្ឋខ្មែរទេនោះផែនការនិងយុទ្ធសាស្ត្រច្រេះស៊ីដែករបស់កើតក្នុងការកំទេចហ៊ុនសំពេចនិងគណៈបកប្រជាធិបតេយ្យសេរីនិយមព្រះពុទ្ធសាសនារបស់លោកតាសុនសាននឹងមិនទទួលបានជោគជ័យឡើយកម្លាំងយោធាប្រឆាំងនឹងរចនាសម្ព័ន្ធបកចុះខ្សោយរដ្ឋបហាបានបំផ្លាញកម្លាំងចលករនយោបាយរបស់ហ៊ុនសំពេចដែលមិនទាន់រួចផុតពីការគំរាមកំហែងការបំផិតបំភ័យនិងការធ្វើទុកបុកម្នេញពីសំណាក់គណៈបកប្រជាជនកម្ពុជានៅឡើយអ្នកនយោបាយមន្ត្រីសកម្មជននិងសមាជិកហ៊ុនសំពេចទាំងនោះរួមទាំងថ្នាក់ជាតិនិងតាមមូលដ្ឋានបានរត់ភៀសខ្លួនពីការតាមសម្លាប់និងការចាប់ខ្លួនសកម្មជននិងសមាជិកនៅតាមមូលដ្ឋានត្រូវបានគំរាមកំហែងនិងបង្ខំឲ្យចោះចូលជាមួយគណៈបកប្រជាជនកម្ពុជាហើយពួកគេមួយចំនួនធំបានចោះចូលដើម្បីរក្សាបាននូវសុវត្ថិភាពសន្តិសុខផ្ទាល់ខ្លួននិងក្រុមគ្រួសាររបស់ពួកគេព្រឹត្តិការណ៍នេះក៏បានបំផ្លាញរចនាសម្ព័ន្ធនយោបាយនិងគណៈបកដែលទើបតែចាប់ឬចាប់គល់បានបន្តិចបន្តួចបន្ទាប់ពីហ៊ុនសំពេចបានឈ្នះការបោះឆ្នោតនិងឡើងកាន់អំណាចនៅឆ្នាំ1993ទីស្នាក់ការកណ្ដាលហ៊ុនសំពេចនៅទីក្រុងភ្នំពេញត្រូវបានកាន់កាប់និងរុះរើដោយទាហានរបស់លោកហ៊ុនសែនឯទីស្នាក់ការបកនៅតាមមូលដ្ឋានត្រូវបានបិទទ្វារទាំងស្រុងសកម្មភាពនយោបាយរបស់ហ៊ុនសំពេចទាំងថ្នាក់ជាតិនិងថ្នាក់មូលដ្ឋានត្រូវបានបញ្ចប់ទាំងស្រុងនៅពេលជាមួយគ្នាលោកហ៊ុនសែនបានប្រើប្រាស់កម្លាំងបង្កប់បន្តធ្វើការបំផុសបំផុលបង្កឲ្យមានការមិនទុកចិត្តគ្នានិងការចោទប្រកាន់មកលើមន្ត្រីជាន់ខ្ពស់ហ៊ុនសំពេចដែលនៅក្នុងប្រទេសរីឯសម្ដេចក្រមព្រះនរោត្តមរណរិទ្ធដែលខ្វះការពិចារណាជឿតែសម្ដីមន្ត្រីលេមលើមនោះបានចាត់ទុកមន្ត្រីដែលមិនដង្ហែតាមព្រះអង្គទៅក្រៅប្រទេសដើម្បីតស៊ូពីជាដែននោះជាជន់ក្បត់ព្រះអង្គនិងហ៊ុនសំពេចទៅវិញមន្ត្រីជាន់ខ្ពស់មួយចំនួនត្រូវបានបណ្ដេញចេញពីបក្សរីឯមួយចំនួនទៀតដែលតស៊ូនឹងការប្រមាថមើលងាយថាជាជន់ក្បត់បក្សនោះបានដើរចេញពីព្រះអង្គនិងហ៊ុនសំពេចលោកលួយសំឈៀងអនុប្រធានទី1រដ្ឋសភានិងមន្ត្រីជាន់ខ្ពស់ហ៊ុនសំពេចមួយចំនួនបានសម្រេចចិត្តមកបង្កើតគណៈបកនយោបាយថ្មីមួយឈ្មោះថាគណៈបកសង្គមថ្មីដើម្បីត្រៀមចូលរួមប្រកួតប្រជែងនៅក្នុងការបោះឆ្នោតអាណត្តិទី2ឆ្នាំ1998រីឯលោកអឹងហួតអតីតនាយករដ្ឋមន្ត្រីទី1ជំនួសសម្ដេចក្រមព្រះនរោត្តមរណរិទ្ធដែលលើកបន្ទប់ដោយលោកហ៊ុនសែនក៏ងាកទៅបង្កើតគណៈបកនយោបាយថ្មីមួយមានឈ្មោះថាគណៈបករាជនិយមគណៈបកខ្មែរជីវិតថ្មីដឹកនាំដោយឧត្តមសេនីយ៍ប៉ូលីសគីងសំណាងគណៈបកឯកភាពខ្មែរដឹកនាំដោយលោកខៀវតារាគណៈបកខ្មែរអង្គរដឹកនាំដោយលោកគង់មនីគណៈបកប្រលឹងខ្មែរ
ដឹកនាំដោយលោកតុនចាយដែលហៅថាគណៈបកដើមថ្នោតនោះនឹងមានគណៈបកលោកងួនសឿគណៈបកពលរដ្ឋខ្មែរនឹងមានគណៈបកពីរផ្សេងទៀតដែលត្រូវបានបង្កើតមុនព្រឹត្តិការណ៍រដ្ឋប្រហារបង្ហូរឈាមគឺគណៈបកលោកសំរងស៊ីបដូរពីគណៈបកជាតិខ្មែរទៅជាគណៈបកសំរងស៊ីនិងគណៈបកពលរដ្ឋខ្មែររបស់ងួនសឿផងដែរសរុបមកវិញគណៈបកហ្វុនសំប៉ែកត្រូវបានបែងចែកជាច្រើនជំរៀករួមទាំងគណៈបកហ្វុនសំប៉ែកដឹកនាំដោយសម្ដេចក្រមព្រះដែលបានធ្វើឲ្យកម្លាំងនយោបាយហ្វុនសំប៉ែកខ្ទេចខ្ទាំនិងបែកបាក់យ៉ាងធ្ងន់ធ្ងរបំផុតបន្ទាប់ពីអ្នកនយោបាយជាន់ខ្ពស់មួយចំនួនបានបំបែកខ្លួនទៅបង្កើតគណៈបកផ្សេងផ្សេងទៀតសំឡេងឆ្នោតរបស់ហ្វុនសំប៉ែកត្រូវបានបែកខ្ញែកជាចម្រៀកតូចតូចដែលបានធ្វើឲ្យគណៈបកប្រជាជនកម្ពុជាចំណេញនៅសន្លឹកឆ្នោតយ៉ាងច្រើនស្របតាមរូបមន្តបែងចែកអាសនៈសភាថ្មីដែលត្រូវបានអនុម័តនៅដើមឆ្នាំ1998ស្របតាមយុទ្ធសាស្ត្របំបែកសំឡេងឆ្នោតហ្វុនសំប៉ែករបស់លោកហ៊ុនសែនលោកហ៊ុនសែនបានថ្លែងឲ្យដឹងជាសាធារណៈជាច្រើនលើកច្រើនសារថាគាត់បានរៀបចំយុទ្ធសាស្ត្របំបែកហ្វុនសំប៉ែកទៅជាច្រើនជំរៀកលោកហ៊ុនសែនបានលើកហេតុផលគ្រប់គ្រងចំពោះយុទ្ធសាស្ត្របំផ្លាញនិងកំទេចហ្វុនសំប៉ែករបស់គាត់ថាហ្វុនសំប៉ែកបានផ្ដើមគំនិតជ្រៀតជ្រែកចូលកិច្ចការផ្ទៃក្នុងគណៈបកប្រជាជនកម្ពុជាមុនដូច្នេះគាត់ចាំបាច់ត្រូវតែកំទេចហ្វុនសំប៉ែកចោលឲ្យទាល់តែបានហ៊ុនសែនបានទទួលស្គាល់ថាគាត់បានប្រើប្រាស់មនុស្សហ្វុនសំប៉ែកដើម្បីបំផ្លាញហ្វុនសំប៉ែកនៅថ្ងៃទី18ខែតុលាឆ្នាំ2006លោកហ៊ុនសែនត្រូវបានគេចោទថាបានប្រើប្រាស់លោកញឹកបញ្ឆៃដឹកនាំធ្វើបកប្រហារទម្លាក់សម្ដេចនរោត្តមរណរិទ្ធពីប្រធានហ្វុនសំប៉ែកប្រវត្តិសាស្ត្របន្ទាប់មកសម្ដេចក្រមព្រះបានងាកមកបង្កើតគណៈបកនយោបាយថ្មីមួយឈ្មោះថាគណៈបកនរោត្តមរណរិទ្ធនៅខែវិច្ឆិកាឆ្នាំ2006ស្របពេលជាមួយព្រះអង្គម្ចាស់ស៊ីសវត្តធម្មកោក៏បានបង្កើតគណៈបកថ្មីមួយដែរគណៈបកសង្គមជាតិនិយមនៅចុងបញ្ចប់ហ្វុនសំប៉ែកត្រូវបានបំបែកទៅជា13គណៈបកអស្ថិរភាពនយោបាយនិងសន្តិសុខសង្គមនៅក្រោយព្រឹត្តិការណ៍រដ្ឋប្រហារភ្លាមៗនោះកងទ័ពដែលស្មោះត្រង់ជាមួយលោកហ៊ុនសែនត្រូវបានចលាត់មកពីបណ្ដាយុទ្ធភូមិភៀកនានាបានធ្វើសកម្មភាពឆក់ប្លន់ទ្រព្យសម្បត្តិប្រជាពលរដ្ឋនិងក្រុមហ៊ុនសហគ្រាសឯកជនក្នុងនោះមានរោងចក្រកាត់ដេរឃ្លាំងស្តុកទំនិញម៉ូតូនិងរថយន្តឡាក់និងឡាក់សកម្មភាពឧក្រិដ្ឋកម្មបានកើតមានឡើងហួសពីការស្មានហើយការរំលោភសិទ្ធិមនុស្សនិងសេរីភាពជាមូលដ្ឋានបានកើតឡើងទ្វេដងដែលបានធ្វើឲ្យប្រជាពលរដ្ឋនៅក្នុងសភាពភ័យខ្លាចបំផុតសកម្មជនគណៈបកប្រឆាំងត្រូវបានកំណត់ជាមុខសញ្ញាតាមប្រម៉ាញ់ចាប់ខ្លួនគំរាមកំហែងនិងធ្វើទុកបុកម្នេញផ្នែករដ្ឋបាលសង្គ្រាមស៊ីវិលបានផ្ទុះឡើងសារជាថ្មីនៅព្រំដែនភៀកពាយ័ព្យនៃប្រទេសកម្ពុជាសម្ដេចក្រមព្រះនរោត្តមរណរិទ្ធបានបង្កើតមូលដ្ឋានទ័ពធំនៅអូស្មាច់ភ្នំប៉ោយភូមិសាស្ត្រខេត្តឧត្តរមានជ័យដែលដឹកនាំប្រយុទ្ធដោយឧត្តមសេនីយ៍ញឹកប៊ុនឆៃនិងខាន់សាវឿនដោយមានការគ្រប់គ្រងពីកម្លាំងទ័ពខ្មែរក្រហមផងនោះការប្រយុទ្ធគ្នារវាងកងទ័ពស្មោះត្រង់នឹងសម្ដេចក្រមព្រះនិងលោកហ៊ុនសែនបានកើតឡើងយ៉ាងខ្លាំងក្លានៅតាមព្រំដែនភូមិភាគពាយ័ព្យនិងឧត្តរប្រទេសបណ្ដាលឲ្យភាគីទាំងពីរបាត់បង់អាយុជីវិតរៀងៗខ្លួនរងរបួសធ្ងន់ធ្ងរផងនោះហេដ្ឋារចនាសម្ព័ន្ធស៊ីវិលត្រូវបានបំផ្លាញដោយការប្រយុទ្ធគ្នាហើយប្រជាពលរដ្ឋនៅតាមខេត្តជាប់ព្រំដែនបានរត់ភៀសខ្លួនពីការប្រយុទ្ធសង្គ្រាមស៊ីវិលនៅក្រោយព្រឹត្តិការណ៍រដ្ឋប្រហារបង្ហូរឈាមថ្ងៃ5-6កក្កដាឆ្នាំ1997បានធ្វើឲ្យសហគមន៍អន្តរជាតិនិងប្រទេសជាសមាជិកអាស៊ានមានការព្រួយបារម្ភយ៉ាងខ្លាំងក្លាអំពីជោគវាសនាអនាគតរបស់កម្ពុជាដែលអាចនឹងវិលត្រឡប់ទៅរកសង្គ្រាមទ័ពប្រៃយូរអង្វែងឡើងវិញព្រមទាំងធ្វើឲ្យមានអស្ថិរភាពនយោបាយនិងសន្តិសុខនៅក្នុងតំបន់ផងដែរជាពិសេសនោះជាការបំផ្លាញដល់សមត្ថផលនៃកិច្ចព្រមព្រៀងសន្ធិសញ្ញាទីក្រុងប៉ារីស23តុលាឆ្នាំ1991និងកិច្ចប្រតិបត្តិរបស់អង្គការសហប្រជាជាតិដែលបានចំណាយថវិកាអស់ជាង 2,000 លានដុល្លារសហរដ្ឋអាមេរិកក្នុងការរៀបចំការបោះឆ្នោតតាមបែបប្រជាធិបតេយ្យជាលើកដំបូងនៅក្នុងរយៈពេល21ឆ្នាំបទអត្ថាធិប្បាយក្រោមចំណងជើងថាល្បិចកលឈ្មោះទៅរកអំណាចប្រមូលផ្ដុំមានតាំងពី17ឆ្នាំក្រោយពីរដ្ឋប្រហារឆ្នាំ1997ដែលលោកអ្នកនាងទើបតែបានតាមដានស្ដាប់អំបញ្ញមិញនេះសូមស្លែត្រឹមតែប៉ុណ្ណេះសិនលោកអ្នកនាងនឹងបានតាមដានស្ដាប់វគ្គបន្តនៅថ្ងៃស្អែកជាបន្តទៀតស្មីនៃដំរាច្បាប់ជាសញ្ញាប្រាប់ឲ្យយើងត្រង់ត្រាប់មានគៀលអនីតិស្វែងយល់អំពីច្បាប់ជាសញ្ញាប្រាប់ឲ្យយើងត្រង់ត្រាប់មានគៀលអមានមេធាវីមានទូនីតិការពារយុត្តិធម៌
បាទជម្រាបសួរបងប្អូនជនរួមជាតិជាទីមេត្រីថ្ងៃនេះនេតិច្បាប់របស់កម្មវិធីសង្គ្រោះជាតិនឹងបន្តលើកយកប្រធានបទអំពីសិទ្ធិនិងករណីជាកិច្ចរបស់ប្រជាពលរដ្ឋដែលមានចែងនៅក្នុងជំពូក3នៃរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាឆ្នាំ1993លើកយកមកពិភាក្សាបន្តទៀតបាទថ្ងៃនេះគឺយើងមានវត្តមានរបស់លោកជួងជងីដែលលោកគឺជាអ្នកសិក្សាស្រាវជ្រាវផ្នែកច្បាប់អស់រយៈពេលជាង10ឆ្នាំមកហើយហើយលោកនឹងមកជួយធ្វើការបកស្រាយនៅលើប្រធានបទនេះបាទសូមជម្រាបសួរលោកបាទជម្រាបសួរបាទបាទកុំឲ្យចំណាយពេលវេលាយូរគឺយើងចូលដល់ប្រធានបទតែម្ដងគឺមាត្រា39នៃរដ្ឋធម្មនុញ្ញបានចែងថាប្រជាពលរដ្ឋខ្មែរមានសិទ្ធិប្តឹងបរិហារប្តឹងតវ៉ានិងប្តឹងទាមទារសំណងជួសជុលការខូចខាតដែលបណ្ដាលមកពីអំពើខុសច្បាប់របស់អង្គការរដ្ឋរបស់អង្គការសង្គមនិងរបស់បុគ្គលិកនៃអង្គការទាំងនោះការដោះស្រាយបញ្ហាបណ្ដឹងនិងសំណងជួសជុលខូចខាតគឺជាសមត្ថកិច្ចរបស់តុលាការអញ្ចឹងខ្ញុំចង់ដឹងថាតើអ្វីទៅជាអង្គការរដ្ឋហើយអ្វីទៅជាអង្គការសង្គមតើប្រជាពលរដ្ឋអាចប្តឹងទាមទារសំណងជួសជុលការខូចខាតនឹងបានដោយរបៀបណាដែរបាទបាទសូមអរគុណបងប្អូនជួងរួមជាតិជាទីគោរពខ្ញុំបាទសូមធ្វើការបកស្រាយចែកជូននៅចំណេះដឹងរបស់ខ្ញុំពាក់ព័ន្ធទៅនឹងមាត្រា39នៃរដ្ឋធម្មនុញ្ញដែលបានចែងថាប្រជាពលរដ្ឋខ្មែរមានសិទ្ធិប្តឹងបរិហារប្តឹងតវ៉ាឬប្តឹងទាមទារសំណងជួសជុលការខូចខាតដែលបណ្ដាលមកពីអំពើខុសច្បាប់របស់អង្គការរដ្ឋរបស់អង្គការសង្គមនិងរបស់បុគ្គលិកនៃអង្គការទាំងនោះហើយការដោះស្រាយបណ្ដឹងតវ៉ានិងសំណងជួសជុលការខូចខាតជាសមត្ថកិច្ចរបស់តុលាការសួរថាអ្វីទៅជាអង្គការរដ្ឋហើយអ្វីទៅជាអង្គការសង្គមពាក្យថាអង្គការរដ្ឋគឺសំដៅទៅលើស្ថាប័នរដ្ឋគឺស្ថាប័នទាំងឡាយណាដែលបង្កើតឡើងដោយរដ្ឋប្រើប្រាស់ថវិការដ្ឋហើយបុគ្គលិកបម្រើការនៅតាមអង្គការនោះទាំងនោះឯងគឺជាអង្គការរដ្ឋពីព្រោះរដ្ឋជាអ្នកបង្កើតឡើងប្រើប្រាស់ថវិការដ្ឋហើយបុគ្គលិកទទួលប្រាក់បៀវត្សពីរដ្ឋដូច្នេះអង្គការបែបនោះគឺជាអង្គការរដ្ឋឯចំណែកអង្គការសង្គមវិញគឺសំដៅទៅលើស្ថាប័នទាំងឡាយដែលបង្កើតឡើងដោយឯកជនមិនមែនដោយរដ្ឋទេហើយថវិកាដែលបង្កើតអង្គការនោះគឺថវិការបស់ឯកជនហើយបុគ្គលិកដែលបម្រើអង្គការនោះក៏ទទួលប្រាក់បៀវត្សពីឯកជនដែរខ្ញុំអាចឲ្យឧទាហរណ៍មួយចំនួនដើម្បីបងប្អូនជួយរួមចិត្តងាយយល់អង្គការរដ្ឋគឺសំដៅទៅលើស្ថាប័នរដ្ឋដូចជាក្រសួងមន្ទីរគឺក្រសួងគឺមានតែរដ្ឋទេដែលអាចបង្កើតក្រសួងបានបង្កើតឡើងដោយច្បាប់រដ្ឋប្រើថវិការដ្ឋអ្នកបម្រើការងារនៅតាមក្រសួងផ្សេងផ្សេងគឺទទួលបៀវត្សពីរដ្ឋដូចជាសាលារៀនរដ្ឋមន្ទីរពេទ្យរដ្ឋអនុក៏ជាអង្គការរដ្ឋដែរគឺមន្ទីរពេទ្យរដ្ឋសាលារៀនរដ្ឋគឺបង្កើតឡើងដោយថវិការដ្ឋហើយគ្រូបង្រៀនឬក៏បុគ្គលិកមន្ទីរពេទ្យដែលបម្រើការងារនោះគឺទទួលបៀវត្សពីរដ្ឋឯចំណែកអង្គការសង្គមវិញគឺដូចជាអង្គការក្រៅរដ្ឋាភិបាលឬក៏សម្ដៅខ្ញុំបាទសូមជម្រាបជូនបងប្អូនជួបរូបជាថាខ្លឹមសារអង្គការសង្គមនៅក្នុងមាត្រា39នេះគឺសម្ដៅឬក៏កដោបទៅនឹងក្រុមហ៊ុនឯកជនផងដែរគឺសម្ដៅទៅលើស្ថាប័នដែលបង្កើតឡើងដោយឯកជនប្រើប្រាស់ថវិកាឯកជនមានសាលារៀនឯកជនមន្ទីរពេទ្យឯកជនអង្គការមិនមែនរដ្ឋាភិបាលឬក៏ក្រុមហ៊ុនជំនួយផ្សេងៗទៀតដែរបង្កើតឡើងដោយឯកជនប្រើប្រាស់ថវិកាឯកជនហើយបុគ្គលិកដែលបម្រើការនៅទីនោះគឺទទួលបៀវត្សពីឯកជនបាទអញ្ចឹងគឺយើងសង្កេតទៅលើថវិកាគឺកាលណាប្រើប្រាស់ថវិការដ្ឋវាជាអង្គការរដ្ឋកាលណាប្រើប្រាស់ថវិកាឯកជនវាជាអង្គការសង្គមហើយសំណួរសួរថាតើប្រជាពលរដ្ឋអាចប្តឹងទាមទារសំណងជួសជុលការខូចខាតដោយរបៀបណាត្រង់ចំណុចនេះគឺនៅក្នុងច្បាប់ខ្មែរយើងអត់ទាន់បានចែងច្បាស់លាស់ដើម្បីធានាការគោរពសិទ្ធិរបស់ប្រជាពលរដ្ឋដើម្បីធានាថាកាលណាមានការរំលោភបំពានដោយអង្គការរដ្ឋឬក៏អង្គការសង្គមនោះគឺប្រជាពលរដ្ឋអាចទាមទារសំណងដោយរបៀបណាគឺពិសេសក្នុងករណីថាមានកំហុសឆ្គងដែលប្រព្រឹត្តឡើងដោយអង្គការរដ្ឋឬក៏បុគ្គលរដ្ឋគឺអត់មានច្បាប់ណាធានាបានថាកាលណាអង្គការរដ្ឋឬក៏បុគ្គលរដ្ឋប្រព្រឹត្តអ្វីខុសឆ្គងគឺប្រជាពលរដ្ឋអាចប្តឹងទាមទារសំណងការខូចខាតពីស្ថាប័នរដ្ឋនោះគឺអត់មានច្បាប់ណាធានាបានទេប៉ុន្តែខ្ញុំដើម្បីចែកជូនបងប្អូនយល់ឬក៏មានផ្លូវក្នុងការដោះស្រាយពីបញ្ហានេះខ្ញុំសូមចែករំលែកទៅតាមចំណេះដឹងដែលខ្ញុំមានបាទប្រសិនបើមានការរំលោភបំពានពីទូបីជាអង្គការរដ្ឋក្តីទូបីជាអង្គការសង្គមក្តីគឺប្រជាពលរដ្ឋមានសិទ្ធិប្តឹងចរន្តប្រភេទណាគឺប្តឹងចរន្តប្រភេទកំហុសឆ្គងទាំងឡាយដែលប្រព្រឹត្តទៅលើប្រជាពលរដ្ឋអាចជាកំហុសព្រហ្មទណ្ឌឬក៏អាចជាកំហុសរដ្ឋបវេណីទោះបីជាអង្គការរដ្ឋក្តីទោះបីជាអង្គការសង្គមក្តីកាលណាមានការប្រព្រឹត្តខុសឆ្គងទៅលើប្រជាពលរដ្ឋប្រសិនបើជារឿងព្រហ្មទណ្ឌវិញគឺបងប្អូនឬក៏ប្រជាពលរដ្ឋដែលរងគ្រោះថ្នាក់ដោយសារអំពើព្រហ្មទណ្ឌរបស់ស្ថាប័នរបស់អង្គការរដ្ឋរបស់អង្គការសង្គមនោះឯងមានសិទ្ធិប្តឹងទៅតុលាការឲ្យផ្តន្ទាទោសបុគ្គលដែលជាមន្ត្រីបម្រើអង្គការនឹងទោះបីជាស្ថាប័នរដ្ឋក្តី
ទោះបីជាស្ថាប័នឯកជនក៏ដោយបងប្អូនមានសិទ្ធិប្តឹងទៅតុលាការពីបទព្រមទណ្ឌឲ្យដាក់ទោសព្រមទណ្ឌទៅលើបុគ្គលដែលប្រព្រឹត្តខុសរំលោភបំពានទៅលើបងប្អូនប៉ុន្តែងាកទៅសំណងរដ្ឋវិន័យវិញគឺបងប្អូនមានជំរើសច្រើនគឺទី1បងប្អូនអាចប្តឹងបុគ្គលនោះតែម្ដងបុគ្គលដែលរំលោភបំពានទៅលើបងប្អូននោះតែម្ដងដើម្បីឲ្យបុគ្គលនោះជួសជុលសងការខូចខាតកាលណាមានការរំលោភបំពានទៅលើបងប្អូនហើយបងប្អូនរងការខូចខាតជាថវិកាជាសម្ភារៈផ្សេងៗគឺបងប្អូនអាចប្តឹងទៅតុលាការដើម្បីទាមទារឲ្យបុគ្គលនោះឯងសងការខូចខាតចំពោះអំពើរបស់ខ្លួនដែលប្រព្រឹត្តមកលើបងប្អូននោះគឺជំរើសទី1ជំរើសទី2ប្រសិនបើយើងសម្លឹងមើលទៅឃើញថាបុគ្គលិកអង្គការរដ្ឋឬក៏បុគ្គលិកអង្គការសង្គមនោះឯងគាត់គ្មានលទ្ធភាពសងទេគាត់ជាមនុស្សក្រីក្រអញ្ចឹងយើងអាចប្តឹងអង្គភាពនោះតែម្ដងទោះបីជាស្ថាប័នឯកជនក្តីទោះបីជាស្ថាប័នរដ្ឋក្តីគឺយើងអាចប្តឹងឲ្យស្ថាប័ននោះឯងដែលជាអាណាព្យាបាលនៃបុគ្គលនោះឯងឬក៏ជាអាណាព្យាបាលនៃបុគ្គលនោះឯងសងការខូចខាតទៅលើអំពើដែលគាត់ធ្វើខុសទៅលើបងប្អូននោះឯងខ្ញុំអាចឲ្យឧទាហរណ៍ជាក់ស្ដែងតែម្ដងអូមថាសាលារៀនមួយប្រសិនបើជាសាលារៀនរដ្ឋហើយគ្រូបង្រៀនគាត់ប្រព្រឹត្តខុសទៅលើបងប្អូនធ្វើឲ្យបងប្អូនទទួលរងអំពើអយុត្តិធម៌ណាមួយបងប្អូនអាចប្តឹងទៅតុលាការទាមទារឲ្យសាលារៀននោះឯងសងការខូចខាតទៅលើបងប្អូនឬក៏ដូចជាមន្ទីរពេទ្យមួយកាលណាបុគ្គលិកមន្ទីរពេទ្យនោះមិនបានបំពេញតួនាទីក្នុងការព្យាបាលបងប្អូនបានល្អទេធ្វើឲ្យមានការខូចប្រយោជន៍ឬក៏ប៉ះពាល់ទៅលើសុខភាពរបស់បងប្អូនបងប្អូនអាចប្តឹងឲ្យពេទ្យនោះឯងសងការខូចខាតទៅលើបងប្អូននេះគឺផ្នែកសំណងរដ្ឋបវេណីឯចំណែកសំណងព្រមទណ្ឌឬក៏ទទួលខុសត្រូវផ្នែកព្រមទណ្ឌវិញយើងមើលប្រសិនបើបុគ្គលិកនោះឯងគាត់ធ្វើខុសផ្នែកព្រមទណ្ឌដូចជាមានការច្របោកឬក៏មានការប្រាហឹង្សាផ្សេងៗបងប្អូនអាចប្តឹងព្រមទណ្ឌដើម្បីឲ្យដាក់ទោសផ្នែកព្រមទណ្ឌទៅលើបុគ្គលនោះឯងខ្ញុំអាចចែករំលែកពាក់ព័ន្ធទៅនឹងតឡាកាវិញម្ដងក្នុងករណីថាតឡាកាចាត់ការរឿងក្តីដែលបងប្អូនកំពុងតែមានវិវាទនៅតឡាកាប្រសិនបើមានការចាត់ការរឿងក្តីដាក់អយុត្តិធម៌ធ្វើឲ្យបងប្អូនខាត់បងនៅថាវិការជាច្រើនគឺបងប្អូនអាចប្តឹងទាមទារឲ្យតឡាកានោះឯងសងការខូចខាតដោយសារតែការចាត់ការមិនល្អឬក៏ដោយសារការចាត់ការមិនត្រឹមត្រូវរបស់តឡាកានឹងធ្វើឲ្យបងប្អូនខាតប្រយោជន៍ជាច្រើនទន្ទឹមនឹងនោះដែរជួនកាលអាចមានបុគ្គលិកឬក៏មន្ត្រីដែលបម្រើការងារនៅតុលាការនឹងឯងគាត់ប្រព្រឹត្តបទល្មើសព្រហ្មទណ្ឌដូចជាឆបោកឬក៏គំរាមកំហែងបំផិតបំភ័យអានឹងឯងគឺយើងអាចប្តឹងព្រហ្មទណ្ឌក្នុងអំពើឆបោកឬក៏ក្នុងអំពើគំរាមកំហែងវាជាអំពើរបស់បុគ្គលដូច្នេះបងប្អូនអាចប្តឹងបុគ្គលនឹងឯងឲ្យទទួលទោសព្រហ្មទណ្ឌដោយសារអំពើរបស់គាត់នឹងឯងហើយទន្ទឹមនឹងនោះប្រសិនបើមន្ត្រីតុលាការមានការចាត់ការអ្វីមិនត្រឹមត្រូវធ្វើឲ្យបងប្អូនទទួលអំពើអយុត្តិធម៌បងប្អូនអាចប្តឹងទាមទារឲ្យតុលាការនឹងឯងសងសំណងខូចខាតទៅលើបងប្អូនដោយសារចំណាត់ការរបស់តុលាការមិនត្រឹមត្រូវប៉ុន្តែអ្វីដែលខ្ញុំចាប់អារម្មណ៍ត្រង់ថាប្រសិនបើស្ថាប័នផ្សេងក្រៅពីតុលាការគឺយើងប្តឹងទៅតុលាការទោះបីជាក្រសួងមន្ទីរឬក៏សាលារៀនឬក៏មន្ទីរពេទ្យឬក៏អង្គការក្រៅរដ្ឋាភិបាលផ្សេងៗក្តីប្រសិនមានបញ្ហាកើតឡើងឬក៏មានការរំលោភបំពានគឺបងប្អូនអាចប្តឹងទៅតុលាការប៉ុន្តែបញ្ហាត្រង់ថាចុះប្រសិនបើមន្ត្រីតុលាការជាអ្នកប្រព្រឹត្តខុសវិញបងប្អូនប្តឹងទៅណាត្រង់ចំណុចនេះហើយដែលខ្ញុំចង់ឲ្យបងប្អូនយកចិត្តទុកដាក់មែនទែនត្រង់ចំណុចហ្នឹងគឺច្បាប់យើងអត់មានបានធានាទេថាចុះប្រសិនបើមន្ត្រីតុលាការប្រព្រឹត្តខុសបើយើងប្តឹងទៅតុលាការតើតុលាការគាត់អាចដាក់ទោសគ្នាគាត់បានអត់ត្រង់នេះដែលច្បាប់ខ្មែរយើងអត់បានធានាប៉ុន្តែខ្ញុំអាចបង្ហាញផ្លូវបងប្អូនថាប្រសិនបើមានមន្ត្រីតុលាការប្រព្រឹត្តខុសយើងសង្កេតមើល2ផ្នែកមួយផ្នែកប្រសិនបើជាបទល្មើសព្រហ្មទណ្ឌគឺអត់មានរើសអើងតុលាការទេប្រសិនបើមន្ត្រីតុលាការណាប្រព្រឹត្តបទល្មើសព្រហ្មទណ្ឌមកលើបងប្អូនបងប្អូនប្តឹងទៅតុលាការនោះតែម្ដងចោតប្រកាន់ឲ្យដាក់ទោសបុគ្គលនោះឯងដែលជាមន្ត្រីតុលាការនោះឯងដែលធ្វើខុសរំលោភបំពានមកលើបងប្អូនផ្នែកព្រហ្មទណ្ឌប៉ុន្តែបើមន្ត្រីតុលាការណាធ្វើខុសធ្វើឲ្យបងប្អូនរងខាតនៅផលប្រយោជន៍រងខាតបាត់បង់ថវិកាខូចប្រយោជន៍ច្រើនបងប្អូនអាចប្តឹងពីរផ្នែកទី1បងប្អូនអាចប្តឹងឲ្យបុគ្គលឬក៏មន្ត្រីតុលាការនឹងឯងសងសំណងរដ្ឋបវេណីដោយសារអំពើរបស់ខ្លួនធ្វើមិនត្រឹមត្រូវធ្វើឲ្យបងប្អូនខាតប្រយោជន៍ច្រើនច្រើនទី2ប្រសិនបើមន្ត្រីតុលាការនឹងឯងគាត់ជាអ្នកក្រីក្រដែលបងប្អូនរំពឹងថាគាត់មានប្រាក់សងការខូចខាតទៅលើបងប្អូនទេគឺបងប្អូនអាចប្តឹងទាមទារឲ្យតុលាការនឹងឯងសងការខូចខាតទៅលើបងប្អូនដោយសារតែអំពើរបស់មន្ត្រីតុលាការនោះធ្វើខុសចំពោះបងប្អូនបាទពាក់ព័ន្ធទៅនឹងមាត្រា39នៃរដ្ឋធម្មនុញ្ញខ្ញុំបាទសូមធ្វើការបកស្រាយបែបនេះបាទសូមអរគុណបាទអរគុណលោកនៅពេលក្រោយប្រសិនបើយើងមានពេលវេលាយើងនឹងលើកយកប្រធានបទនីតិវិធីនៃបណ្ដឹងលើកមកបង្ហាញជូនប្រជាពលរដ្ឋខ្មែរយើងឲ្យបានស្ដាប់បន្តទៀតបាទឥឡូវនេះយើងបន្តមកមាត្រា40នៃរដ្ឋធម្មនុញ្ញត្រង់កថាខណ្ឌទី3បានចែងថាការរក្សាសិទ្ធិមិនឲ្យមានការរំលោភទៅលើលំនៅឋាននិងអាចកំបាំងនៃការឆ្លើយឆ្លងតាមលិខិតតាមសារទូរលេខទូរព្ភុំ
ទូរគមនិងទូរស័ព្ទត្រូវបានធានាកន្លងមកអាជ្ញាធរបានធ្វើការបណ្តេញប្រជាពលរដ្ឋចេញពីលំនៅឋានដោយគ្មានហេតុផលដើម្បីអភិវឌ្ឍប៉ុន្តែប្រជាពលរដ្ឋមិនបានទទួលសំណងសមរម្យសម្រាប់ទៅរកលំនៅឋានថ្មីទេហើយអាជ្ញាធរក៏បានធ្វើការកំទេចលំនៅឋានប្រជាពលរដ្ឋផងដែរតើសកម្មភាពបែបនេះគឺជាការរំលោភទៅលើរដ្ឋធម្មនុញ្ញត្រង់មាត្រា40ដែរឬទេបាទបាទអរគុណបងប្អូនជនរួមជាតិនៅក្នុងមាត្រា40នៃរដ្ឋធម្មនុញ្ញត្រង់កថាខណ្ឌទី3ចែងថាការរក្សាសិទ្ធិមិនអោយរំលោភលើលំនៅឋាននិងអាចកំបាំងនៃការឆ្លៃឆ្លងតាមលិខិតតាមសារទូរលេខទូរពំទូរគមនិងតាមទូរស័ព្ទត្រូវបានធានាត្រង់មាត្រា40នេះគឺខ្ញុំចាប់បារម្ភទៅលើការធានាពីសិទ្ធិលំនៅឋានក៏មកឃើញថាមានអាជ្ញាធរដែនដីនៅរាជធានីភ្នំពេញក៏មាននៅតាមបណ្ដាខេត្តក៏មានគឺអាជ្ញាធរបានធ្វើការបណ្ដេញចេញបណ្ដេញប្រជាពលរដ្ឋចេញពីលំនៅឋានដោយធ្វើការកំទេចលំនៅឋានរបស់គាត់តែម្ដងហើយសំណួរសួរថាតើការកំទេចលំនៅឋានបែបនេះគឺជាការរំលោភទៅលើមាត្រា40នៃរដ្ឋធម្មនុញ្ញនេះដែរឬទេខ្ញុំសូមជម្រាបជូនបងប្អូនជនរួមជាតិថារាល់អំពើកំទេចលំនៅឋានដោយគ្មានសារក្រមពីតុលាការគឺជាបទឧក្រិដ្ឋធ្ងន់ធ្ងរគឺជាការរំលោភបំពានលំនៅឋានគឺរំលោភបំពានទៅមាត្រា40នឹងហើយហើយក៏រំលោភបំពានទៅនឹងក្រមព្រហ្មទណ្ឌដែលបានចែងជាធរមានដែរពីព្រោះថាតាមគតិច្បាប់អាចកំទេចលំនៅឋានណាមួយបានលុះត្រាតែមានសាលក្រមស្ថាពរពីតុលាការប៉ុន្តែការអនុវត្តជាក់ស្ដែងក៏លោមកទូបីជានៅរាជធានីភ្នំពេញក្តីនៅតាមបណ្ដាខេត្តមួយចំនួនក្តីខ្ញុំសង្កេតឃើញថាអាជ្ញាធរមួយចំនួនគាត់បានប្រើកម្លាំងទៅវិកំទេចលំនៅឋានរបស់ជាប្រដ្ឋដោយអត់មានសាលក្រមពីតុលាការទេអំពើនេះគឺជាអំពើអុក្រិតគឺជាអំពើព្រហ្មទណ្ឌក្រុមហ៊ុនដែលបញ្ជាឲ្យកំទេចឬក៏សម្បត្តិកិច្ចទោះបីជាថ្នាក់សាលាខេត្តឬក៏សាលាក្រុងឬក៏ថ្នាក់សាលាស្រុកឬក៏សាលាខណ្ឌក្តីថ្នាក់ស្ថាប័នណាក្តីដែលបញ្ជាឲ្យកំទេចនោះគាត់ត្រូវទទួលខុសត្រូវព្រមទាំងផងហើយនឹងទទួលខុសត្រូវផ្នែករដ្ឋបវេណីផងឯចំណែកបុគ្គលទោះបីតាមបញ្ជារបស់អញ្ញាធរដែនដីក្តីឬក៏តាមបញ្ជារបស់ក្រុមហ៊ុនក្តីបុគ្គលណាដែលប្រើឬក៏បញ្ជាគ្រឿងយន្តផ្ទាល់ក្តីឬក៏ប្រើដៃផ្ទាល់ក្តីទៅកំទេចលំនៅឋាននោះគឺត្រូវទទួលទោសព្រមទាំងពិបត្តិបំភ្លេចបំផ្លាញលំនៅឋានឬក៏បំភ្លេចបំផ្លាញទ្រព្យសម្បត្តិអ្នកដទៃហើយក្នុងការកំទេចលំនៅឋានក្រមហេតុផលអភិវឌ្ឍបែបនេះគឺខ្ញុំចាប់អារម្មណ៍ថាគ្រាន់តែយកពាក្យអភិវឌ្ឍមកធ្វើជាលបឡែដើម្បីរំលោភលំនៅឋានឬក៏រំលោភយកទ្រព្យសម្បត្តិរបស់ប្រជាពលរដ្ឋឬក៏រំលោភយកដីធ្លីរបស់ប្រជាពលរដ្ឋទេគឺដូចខ្ញុំបានបញ្ជាក់ពីដើមទីហើយប្រសិនបើគ្មានសារក្រមស្ថាបពីតុលាការទេគឺมันអាចទៅវិកំតិចលំនៅឋានប្រជាពលរដ្ឋបានទេហើយប្រសិនបើអញ្ញាធរដែនដីក្តីក្រុមហ៊ុនក្តីបើសំអាងថាដើម្បីអភិវឌ្ឍលុះត្រាតែប្តឹងទៅតុលាការហើយឈ្នះក្តីទៅតាមផ្លូវតុលាការគឺតុលាការអនុញ្ញាតឲ្យវាកំទេចអនុញ្ញាតឲ្យឈូសឆាយយកដីនោះមកធ្វើជារបស់ក្រុមហ៊ុនឬក៏យកដីនោះទៅធ្វើអ្វីផ្សេងៗទៀតលុះត្រាតែមានសាលក្រមពីតុលាការសម្រាប់យ៉ាងនោះទើបអាចធ្វើទៅបានប៉ុន្តែបើគ្មានសាលក្រមពីតុលាការទេហើយបែរជាអនុញ្ញាតថតដែនដីក្តីក្រុមហ៊ុនក្តីបែរជាទៅកំទេចលំនៅឋានរបស់ជាប្រដ្ឋនេះគឺជាបទល្មើសព្រំប្រទានធនធានហើយរំលោភមាត្រា40នៃរដ្ឋធម្មនុញ្ញនេះគឺជាពិតប្រាកដបានបាទអរគុណលោកអញ្ចឹងឃើញថាការកំទេចផ្ទះសម្បែងរបស់ប្រជាពលរដ្ឋដោយគ្មានការអនុញ្ញាតពីតុលាការគឺជាអំពើរំលោភទៅលើរដ្ឋធម្មនុញ្ញយ៉ាងធ្ងន់ធ្ងរបាទបាទឥឡូវយើងងាកទៅដល់មាត្រា41នៃរដ្ឋធម្មនុញ្ញត្រង់កថាខណ្ឌទី1បានចែងថាប្រជាពលរដ្ឋខ្មែរមានសិទ្ធិសេរីភាពខាងបញ្ចេញមតិរបស់ខ្លួនសេរីភាពខាងសារព័ត៌មានសេរីភាពខាងបោះពុម្ពផ្សាយសេរីភាពខាងជួបប្រជុំបាទឃើញថាកន្លងមកនេះមានសារព័ត៌មានមួយចំនួនបានចុះផ្សាយទៅលើអត្តបទពាក់ព័ន្ធទៅនឹងសកម្មភាពរបស់មន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលហើយត្រូវបានមន្ត្រីរដ្ឋាភិបាលប្តឹងទៅតុលាការនិងផ្ដន់ទោសតើលោកអាចពន្យល់យ៉ាងណាដែរចំពោះករណីទាំងអស់នេះបាទបាទបងប្អូនជនរួមជាតិខ្ញុំបានសង្កេតឃើញមានករណីមួយចំនួនដែលអ្នកសារព័ត៌មានគាត់បានចុះផ្សាយពីសកម្មភាពរបស់មន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលហើយសាច់រឿងដែលសារព័ត៌មានបានចុះផ្សាយនោះគឺវាជារឿងរសើបដែលប៉ះពាល់ទៅលើកិត្តិយសប៉ះពាល់ទៅលើសេចក្តីថ្លៃថ្នូររបស់មន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលហើយត្រូវបានមន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលបានប្តឹងទៅតុលាការហើយតុលាការបានផ្ដន់ផ្ទាទោសទៅអ្នកសារព័ត៌មានដែលបានចុះផ្សាយអត្ថបទនឹងហើយពាក់ព័ន្ធទៅនឹងចំណុចនេះខ្ញុំបាទសូមចែករំលែកនៅចំណេះដឹងរបស់ខ្ញុំយ៉ាងនេះ
គឺខ្លឹមសារដែលចុះផ្សាយនៅក្នុងសារព័ត៌មានកាលណាវាប៉ះពាល់ទៅលើកិត្តិយសឬក៏ប៉ះពាល់ទៅលើសេចក្តីថ្លៃថ្នូររបស់មន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលគឺយើងត្រូវសង្កេតមើលថាតើអំពើនោះឯងវាជាអំពើពិតឬក៏មិនពិតប្រសិនបើការចុះពីសកម្មភាពផ្សេងផ្សេងដែលជាអំពើរបស់សកម្មរបស់មន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលវាជាអំពើពិតឬក៏ជាសកម្មភាពពិតនោះអ្នកចុះផ្សាយគឺអត់មានកំហុសអ្វីទេទោះបីអំពើឬក៏ទោះបីការចុះផ្សាយរបស់សារព័ត៌មាននោះឯងធ្វើឲ្យប៉ះពាល់កិត្តិយសប៉ះពាល់សេចក្តីថ្លៃថ្នូររបស់មន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលយ៉ាងណាក៏ដោយបើការចុះផ្សាយនោះអំពើនោះគឺជាអំពើពិតគឺអ្នកចុះផ្សាយនឹងគឺមិនមានកំហុសអ្វីទេលុះត្រាតែការចុះផ្សាយនោះគឺជាការច្នៃប្រឌិតជាការភូតកុហកគឺក្នុងន័យថាមន្ត្រីរដ្ឋាភិបាលអត់បានប្រព្រឹត្តអញ្ចឹងទេប៉ុន្តែសារព័ត៌មានបានបែរជាចុះផ្សាយនៅរឿងអ្វីមិនពិតហើយអ្វីដែលចុះផ្សាយនឹងមិនពិតហើយប៉ះពាល់ទៅលើកិត្តិយសប៉ះពាល់ទៅនឹងសេចក្តីថ្លៃថ្នូររបស់មន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលនោះទើបមានកំហុសហើយសំខាន់ថាប្រសិនបើមានការចុះផ្សាយតាមសារព័ត៌មានយើងត្រូវយកច្បាប់សារព័ត៌មានយកមកប្រើប្រាស់យើងមិនអាចទៅយកច្បាប់ព្រំដែនធម្មតាយកមកប្រើប្រាស់ទេពីព្រោះការផ្សាយនៅតាមសារព័ត៌មានវាត្រូវស្ថិតនៅក្រោមច្បាប់សារព័ត៌មានហើយអ្វីដែលខ្ញុំចាប់អារម្មណ៍គឺថាសួរថាប្រសិនបើអ្នកនោះឯងមិនមែនជាមន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលទេតើសារព័ត៌មានគេយកទៅចុះផ្សាយអត់គឺខ្ញុំចាប់អរំថាប្រសិនបើគាត់មិនមែនជាមន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលប្រហែលគេអត់ចាប់អរំទេដោយកាលណាគាត់ជារាជសាមញ្ញសារព័ត៌មានសូវចាប់អរំដោយសារតែគាត់ជាមន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលនឹងហើយទើបសារព័ត៌មានគេចាប់អរំហើយម្យ៉ាងទៀតអំពើរបស់មន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលវាមានឥទ្ធិពលខ្លាំងវាអាចបើអំពើរបស់មន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលគាត់ធ្វើទៅត្រឹមត្រូវវាជួយសង្គមជាតិឲ្យមានការរីកចម្រើនផ្ទុយទៅវិញប្រសិនបើអំពើរបស់មន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលគាត់ធ្វើទៅខុសវាអាចនាំទុកទោសដល់ជាប្រវត្តិវាអាចបំផ្លាញសង្គមជាតិដូច្នេះហើយទើបអ្នកសារព័ត៌មានគាត់ចាប់អារម្មណ៍គាត់តាមដានហើយនៅពេលដែលគាត់ឃើញអំពើណាមួយដែលអ្នកសារព័ត៌មានគាត់យល់ថាជាអំពើខុសឆ្គងហើយគាត់យកមកចុះផ្សាយប្រសិនបើអំពើនោះជាអំពើពិតប្រាកដគឺគាត់អត់មានខុសទេលុះត្រាតែគាត់ប្រឌិតរឿងគឺមិនមែនជារឿងពិតហើយគាត់ចេះតែចុះមូលបង្កាច់នោះទើបគាត់មានកំហុសបាទអរគុណបាទអរគុណលោកអញ្ចឹងឃើញថាដោយតពន់ជាមួយនឹងការជួបជុំឃើញថាកន្លងមកហ្នឹងអាជ្ញាធររាជធានីភ្នំពេញបានហាមឃាត់មិនអោយប្រជាពលរដ្ឋជួបជុំនៅទីលានប្រជាធិបតេយ្យតើការហាមឃាត់របស់សាលារាជធានីភ្នំពេញហ្នឹងគឺជាការរំលោភទៅលើខាងសេរីភាពនៃការជួបជុំដែរឬទេបាទបាទក្នុងការជួបជុំគឺមាត្រា41ត្រង់កថាខណ្ឌទី1នេះគឺបានចែងគឺក្នុងន័យថាប្រជាពលរដ្ឋមានសិទ្ធិក្នុងការជួបប្រជុំដើម្បីពិភាក្សាគ្នាដើម្បីសំដែងមតិដើម្បីការពារប្រយោជន៍រួមរបស់ប្រជាពលរដ្ឋអញ្ចឹងការជួបជុំរបស់គាត់បែបនេះមិនខុសអ្វីទៅនឹងផ្លូវច្បាប់ទេហើយរដ្ឋធម្មនុញ្ញក៏បានចែងក៏ត្រូវធានាដែរដូច្នេះជាការល្អអាជ្ញាធរណានដីត្រូវតែលើកទឹកចិត្តឲ្យគាត់ជួបជុំគ្នាដើម្បីពិភាក្សាគ្នាដើម្បីដោះស្រាយបញ្ហាផ្សេងៗដើម្បីការពារប្រយោជន៍រួមលុះត្រាតែការជួបជុំរបស់គាត់ធ្វើឲ្យមានហិង្សានោះទើបខុសក្នុងករណីដែលគាត់ជួបជុំគ្នាដោយសន្តិវិធីពិភាក្សាគ្នារកវិធីដោះស្រាយបញ្ហារបស់សង្គមហើយបែរជាសាលារាជធានីភ្នំពេញហាមឃាត់បែបនេះគឺមិនត្រឹមត្រូវទេហើយយើងឃើញថាការដែលហាមឃាត់មិនអោយប្រជាពលរដ្ឋជួបប្រជុំគ្នាដើម្បីដោះស្រាយបញ្ហាផ្សេងៗអាហ្នឹងគឺអត់ត្រឹមត្រូវតែម្ដងបាទបាទអរគុណច្រើនលោកអញ្ចឹងមានន័យថារដ្ឋាភិបាលបច្ចុប្បន្ននេះគឺកំពុងរំលោភទៅលើរដ្ឋធម្មនុញ្ញខ្លាំងមែនទែនតាក់ទងជាមួយនឹងការបិទទីលានប្រជាធិបតេយ្យមិនអោយមានការជួបជុំពីសំណាក់ប្រជាពលរដ្ឋនីតិច្បាប់ក្រមប្រធានបទសិទ្ធិនិងករណីយកិច្ចរបស់ប្រជាពលរដ្ឋដែលលោកអ្នកនាងទើបតែបានតាមដានស្ដាប់អំបញ្ញមិញនេះសូមស្លេះត្រឹមតែប៉ុណ្ណេះសិនលោកអ្នកនាងនឹងបានតាមដានស្ដាប់ភាគបន្តនៅសប្ដាហ៍ក្រោយទៀតចាស់លោកអ្នកនាងជាទីមេត្រីជាបន្តសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់នៅប្រសាសន៍របស់ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិដែលបានថ្លែងទៅក្នុងពិធីសម្ពោធទីស្នាក់ការគណៈបកសង្គ្រោះជាតិក្នុងខណ្ឌមានជ័យទជិដ្ឋានីភ្នំពេញដូចតទៅឥឡូវនៅតែ2ទេបងប្អូនហើយយើងធំថ្នាក់ការក៏ត្រូវការធនធានមនុស្សក៏ច្រើនឥឡូវមានតាំងពីព្រឹទ្ធសភាតំណាងរាជក្រុមប្រសារាជធានីខេត្តរាជធានីក្រុមប្រសាខណ្ឌទីទៀតក្រុមប្រសាឃុំចង្កោមមនុស្សច្រើនបែបនេះ
បងប្អូនការដែលយើងរីកធនធានមនុស្សក៏យើងត្រូវតែប្រុងប្រយ័ត្នការប្រុងប្រយ័ត្នរបស់យើងដើម្បីឲ្យគណៈបកយើងខ្លាំងធ្វើការមានប្រសិទ្ធភាពធ្វើការអត់មានកាត់បន្ថយភាពខុសគ្នាពេលតោះយើងខិតខំរៀបចំទីស្នាក់ការរៀបចំច្បាប់រៀបចំប័ណ្ណបញ្ជាដើម្បីឲ្យទាំងអស់គ្នាដើរនៅក្នុងបន្ទាត់តែមួយហើយសូមផ្ដាំផ្ញើណាកុំរៀបចំបាក់ពួកអ្នកនិសោកលុយសុកាតំណែងរៀបសការៈបរាជ័យជូនសិនបច្ចេគ្នាបងប្អូនយល់ស្របចឹងទេយល់និយាយបែបនេះមិនមែនមានន័យថាយើងជួបបញ្ហានឹងអត់ទេអត់មានទេតាំងពីដើមមកគឺទាំងអស់គ្នាធ្វើការបានល្អណាស់ហើយបងហូវាន់សូមជំទាស់នឹងមុខហ្មងក៏ថាគណៈបព្វីនឹងចាញ់ខ្ញុំថាឈ្នះទាំងពីរខ្ញុំស្របមើលមិនឆៃធានក្រុមតារាងរៀបស្របឈ្នះទាំងពីរពីព្រោះយើងមានដៃចាញ់ណាមកចាំបងប្អូនតាំងពីបាតដៃទៅទេតាំងពីជួលស្នាក់ការគេឥឡូវមានស្នាក់ការមួយយ៉ាងភើភើហើយចុងប្រាក់ណា150មិនគុណនឹង1ទេគុណនឹង12ពីព្រោះស្នាក់ការខណ្ឌប្រហែលជាចាញ់នឹង12ហ្នឹងហើយអញ្ចឹងត្រូវ150គុណនឹង12ចាំបង112បងហូវានមិញប្រមូលទៅបានប្រមាណស្ម័គ្រចិត្តចូលរួមយើងសាមគ្គីគ្នាល្អណាស់ថ្នាក់ជាតិទោះជាអត់ប្រាក់ខែវិញចិត្តមួយឆ្នាំហើយប្រហែលជាបន្តអត់4ឆ្នាំទៅមុខទៀតក៏បានដែរយើងតាមទៅគណៈបព្វជិជនចឹងមកកុំណាកុំគៀបសង្កត់ដោយសាររឿងលុយរឿងកាក់អត់ប្រយោជន៍ទេ20ឆ្នាំមុនដែលបានប្រាក់ខែមកកាក់ម៉ាស៊ីនអីផងហ្នឹងបាទអត់មានផងបងបាទទៀតប៉ុន្តែបញ្ហាគឺដោះស្រាយបញ្ហាជាតិពេលនេះបើយើងមិនតស៊ូពេលនេះទេចប់មិនដឹងជាងការបាត់ដោះបានទេដូច្នេះសំឡាងយើងរួមសាមគ្គីគ្នាទូទាំងគណៈបកថាបើមិនមានការផ្លាស់ប្ដូរមិនមានការកែតម្រង់ប្រកាសពជាទេណាដាច់ខាតមិនចូលប្រជុំសភាទេមិនចូលប្រជុំជាដាច់ខាតដល់ឲ្យយើងដើរទៅអា9ជូន4ទុក5នេះគ្រាន់បើប៉ុន្តែរឿងមិនមែន9ជូន4ទុក5រឿងគឺឯករាជ្យភាពនិងអាព្យាក្រឹតភាពរបស់គោជបតមិនចឹងបងប្អូនបើមិនអាព្យាក្រឹតបើមិនឯករាជ្យបោះឆ្នោតបាញ់និយាយមួយម៉ោងមុនដំបូងប្រកាសឈ្នះមួយម៉ោង2ម៉ោង1ម៉ោងចុងក្រោយ2ម៉ោងចុងក្រោយចោះសំឡេងគាត់កែតាមចិត្តលុបចង់លុបឈ្មោះអ្នកណាលុបឲ្យខ្ញុំដើរប្រត្រុកមើលនៅខាងមានជ័យកាយបោះឆ្នោតឯដល់ហើយបាត់ឈ្មោះអស់ហើយលីងហើយខ្ញុំថាដឹងតាំងពីដើមតាប៉ុន្តែមិនបានចូលបោះឆ្នោតចូលដើម្បីឲ្យគេដឹងថាអានោះកាចៅខូចអានោះក្បាលខូចមែនទេបងប្អូនដល់ឲ្យចូលទៅបោះទៅមានណាគេដឹងទាំងអស់ទូទាំងពិភពលោកឥឡូវទាំងអន្តរជាតិទាំងនៅក្នុងប្រទេសគឺឈរក្នុងចំហតែមួយទៀមទាត្រូវតែកែតម្រូវដល់គាត់លាក់កលាសាក់គាត់លាក់អាល្បិចនឹងអស់ហើយចាញ់អស់ហើយធ្វើអីអញកែ50ពុក1តារ៉ែន51តារ៉ែនស្អីស៊ីជម្រៅស្អីនោះបាទនៅអត់កែអីទាំងអស់ប៉ុន្តែសួរថាទៅរួចអីអាដាមមនុស្សប្រធានបានមានប្រសាសន៍ជារឿយអាដាមប្រធានស្ដីទីថាវាទៅមិនរួចទេបើគាត់ទៅរួចគាត់មិនស្រេចទេយុទ្ធសាស្ត្រនយោបាយតែដាក់ទៅប៉ាំងចំចំណុចហើយស្រេចងៅអុយតថាគាត់អត់នេះគាត់ថាទៅត្រូវតែដំណើរការទៅឲ្យតល់បានអញ្ជើញទៅតែឯងទៅចាំដឹងធ្វើមើលកន្លះឆ្នាំទៀតយ៉ាងម៉េចហើយគាត់ថាបន្តិចទៀតអត់ប្រាក់ខែតារាងរៀងប្រកាច់ប្រកិនទេចាំទៅ5ឆ្នាំទៀតក៏មិនអត់ដែរតែបងប្អូនដូច្នេះអត់ទេគឺទៅមុខហើយលុយបងស្នាការក៏បងដែរគុណហើយ150គុណ12បងប្អូនយើងពីនីយទាំងអស់គ្នារៀបចំស្នាការល្អមែនទែនខ្ញុំឃើញតាំងពីស្នាការតាំងពីធនធានមនុស្សតាំងពីការរៀបចំមិនតអន់ជាងពួកគណៈបកប្រជាជនឯណាប្រហែលបងប្អូនណោះថ្ងៃមិនចឹងក្រធ្វើតាមក្រមិនធ្វើទៅតាមអារម្មណ៍មានដោយសារពុកកលួយបំផ្លាញជាតិអត់ធ្វើចឹងទេដូច្នេះយើងដើរទៅមុខឲ្យបងប្អូនសល់12ឯងសល់12ពីមុនហើយស្ងាត់ណាស់ក្នុងសភាប្រហែលអ្នកជាមួយអាដងសុនឆៃសហការីតស៊ូក្តុំក្រាំងដុំក្រាំងងាកក្រោយយ៉ាដូចតើដែរកាលពី2005ស្ទីសញ្ញាបន្ថែមព្រំដែននៅក្រៅចាប់ដាក់គុកបដាបដានៅក្នុងសភាមានអភ័យឯកសិទ្ធិទៅចេះទៅយ៉ាងណាចេះឯអាដងសុនឆៃយើង
ប៉ុន្តែមាននេះណា2013អូចប់ហើយឥឡូវបញ្ចូលប្រជុំសភាវិញដេកចាំមកដល់20ឯកសិទ្ធិបានទេដូច្នេះលេងខ្លាំងជាងមុនតិចអូ2ភាគ3បានដកបានតិចថាដកដូចការដកឯកឧត្តមប្រធានកាលពី2009តោះលេងបានហើយទៅចូលទៅបាន20ឯកសិទ្ធិដេកចាំមកដកប៉ុន្មានទេបាទ2ភាគ3បានដកបានឥឡូវទៅហួយណា2ភាគ3អស់លីងហើយសោះហុកប៉ុន្មានអានឹងលួចគេផងហុកសោះ8ជាបិចប់កូកាឡាប៉ុន្តែយើងអាចធ្វើញាក់បន្ទោសមើលមើលកំហុសឆ្គងរដ្ឋាភិបាលរាល់ថ្ងៃនេះយ៉ាងម៉េចដោះចេញឯងបងប្អូនអើយយើងមើលទៅគ្រាន់តែដោះច្បាប់ចរាចរណ៍ឲ្យសម្រាប់ចេញពីទឹកក្រុងដោះមិនចេញផងមិនបាច់ដោះបញ្ហាជាតិណាធំធំនេះពេកចាំមិនបាច់ដោះហ្នឹងតល់ឲ្យអស់សម្រាប់ពីលើផ្លូវសិនតល់ឲ្យស្ថប់ស្ទះចរាចរណ៍សិនអានោះចាំទៅមុខទៀតប៉ុន្តែដោះតែពីមិនចេញផងអូមាច់យើងថាប្រជាជនអត់មានកំណត់នៅក្នុងត្រាប្រវត្តិសាស្ត្រថាឯងឯណាកសាងសមត្ថផលដើម្បីជាតិបើបំផ្លាញជាតិប្រហែលជាចប់ប្រហែលជាគេកត់ត្រាក្នុងប្រវត្តិសាស្ត្រចឹងបងប្អូនទាំងអស់គ្នាត្រូវមានសង្ឃឹមត្រូវប្រឹងប្រែងហើយទីទៀតយើងរៀបចំក្រុមប្រឹក្សារាជធានីខេត្តស្ទុំមតិខ្ញុំជឿថាបងប្អូនយើងនឹងខិតខំប្រឹងប្រែងធ្វើមិនឲ្យមានការឯកភាពគ្នាហើយយើងឈប់ជជែកគ្នាពីរឿងបែកបាក់ឈប់ពួកខាងលើអត់មានការបែកបាក់ទេស្បែកបាក់ស្លាប់បែកបាក់អ្វីអ្វីដែលយើងខំកសាង2ឆ្នាំនេះទៅទាំងអស់ហើយជាតិទាំងមូលទៅទាំងអស់តើយើងសុខចិត្តឲ្យជាតិយើងស្លាប់ឬមួយក៏យើងសុខចិត្តដោះស្រាយបញ្ហាភាពខុសគ្នាយើងប្រកាសជាដោះស្រាយបញ្ហាភាពខុសគ្នាមិនថាបងប្អូនបើយើងបង្រួបបង្រួមគណៈបកមិនបានបើយើងបង្រួបបង្រួមអ្នកប្រជាធិបតេយ្យមិនបានផងសង្ឃឹមអីទៅបង្រួបបង្រួមជាតិដើម្បីដោះស្រាយបញ្ហាជាតិធំធំអត់បានទេអញ្ចឹងដាច់ខាតហើយចំណុចស្លាប់រស់របស់យើងហើយកុំសង្ឃឹមថាទៅពឹងពាក់មេនេះទៅពឹងពាក់មេនោះដើម្បីជួយកូនចៅខាងណាអតីតជួនចៅខាងនោះពួកយើងខ្ញុំទាំងអស់គ្នាអត់មានចាត់ទុកអ្នកណាជាអ្នកណាទេឥឡូវគាត់ថាសង្គ្រោះជាតិទាំងអស់គ្នាការរៀបចំវិញចឹងណាប្អូនទៅលើចំហនយោបាយប្អូនទៅលើភាពស្មោះត្រង់ប្អូនទៅលើសមត្ថភាពប្អូនទៅលើលទ្ធភាពប្អូនទៅលើពេលវេលាប្អូនទៅលើភាពជាមេដឹកនាំការគ្រប់គ្រងទាំងអស់ហ្នឹងដែលយើងត្រូវការមនុស្សរាប់ពាន់រាប់ម៉ឺនអ្នកមកដឹកនាំប្រទេសបងប្អូនណាកុំគិតថាអូតម្លៃ1 2ទៅយើងនាំគ្នាខុសគ្នាទៅកុំឲ្យសោះបងប្អូនជឿធ្វើការទៅតាមបន្ទាត់នៃបទបញ្ជានៃការនីតិវិធីនៃការរៀបចំនៃការប្រព្រឹត្តទៅគណៈបកគ្រប់ចន់ថ្នាក់ហើយយើងធ្វើការប្រកបដោយសេចក្តីសង្ឃឹមរបស់ភាពជឿជាក់របស់យើងអត់ខ្វះការងារធ្វើទេពេលដែលយើងជឿបាទពេលយើងជឿឥឡូវនេះយើងក្រុមយើងមានការរៀបចំល្អណាមានក្រុមការងារអ្នកដំណើររៀបធ្វើការកិច្ចការដំណើររៀបប្រសិទ្ធភាពធ្វើការប្រសិទ្ធភាពប្រតិបត្តិធ្វើការប្រតិបត្តិក្រុមប្រឹក្សាវិន័យធ្វើការក្រុមប្រឹក្សាវិន័យគណៈកម្មការនយោបាយធ្វើការគណៈកម្មការនយោបាយស្ថាប័ននេះសុទ្ធតែមានតុល្យភាពហើយជាគំរូនៃស្ថាប័នប្រជាធិបតេយ្យដែលយើងពេលតែយើងដឹកនាំប្រទេសយើងរៀបចំប្រទេសយើងឲ្យដូចគ្នាអញ្ចឹងដូច្នេះអត់មានអ្នកណាមួយថាអូមានអំណាចចេះមានអំណាចចុះគឺអត់មានទេកណាធ្វើខុសគឺខុសតែខុសគឺដាក់វិន័យចាំបងប្អូនអស់គ្នាបានជួលណាវិជ្ជាសង្ខេបវិញគឺថាខ្ញុំសូមអរគុណទៅពូដែលមានម្ចាស់ផ្ទះដែលបានផ្ដល់ទីកន្លែងនេះឲ្យពួកយើងខ្ញុំបានរៀបចំជាស្នាក់ការហើយក៏សូមអរគុណចំពោះសូមក្រុមប្រឹក្សាក្រុមការងារសហការីនៅក្នុងខណ្ឌមានជ័យទាំងមូលសង្កាត់ទាំង4ដែលបានសាមគ្គីភាពគ្នាបង្កើតនូវសមិទ្ធផលថ្មីថ្មីជូនគណៈបកឲ្យសង្ឃឹមថាគណៈបកយើងក្រោមការដឹកនាំរបស់លោកប្រធានលោកអនុប្រធាននិងសហការីទាំងអស់ទាំងសហការីថ្នាក់ជាតិថ្នាក់រាជធានីខេត្តស្រុកខណ្ឌនិងសកម្មជនទាំងអស់ដែលចូលរួមដុតដៃដុតជើងជាមួយគ្នានិងទទួលបានជោគជ័យនៅក្នុងការកែតម្រូវដឹកនាំប្រទេសទៅរកលទ្ធិប្រជាធិបតេយ្យការគោរពសិទ្ធិមនុស្សនិងយុត្តិធម៌សង្គមក្នុងពេលឆាប់ឆាប់ខាងមុខនេះសូមប្រកាសបើកស្នាក់ការថ្មីស្នាក់ការខណ្ឌគណៈបកសង្គ្រោះជាតិខណ្ឌមានជ័យចាប់ពីពេលនេះតទៅប្រសាទថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិដែលលោកអ្នកនាងទើបតែបានតាមដានស្ដាប់អំមាញ់មិញនេះចប់តែប៉ុណ្ណេះសូមអរគុណ
លោកអ្នកនាងនិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីសំឡេងសង្គ្រោះជាតិដែលលោកអ្នកនាងទើបតែបានតាមដានស្ដាប់នៅវេលានេះចាប់តែប៉ុណ្ណេះ